ដើម្បីទទួលបានព័ត៌មានថ្មីៗពី SC Series សូមអញ្ជើញលោកអ្នកនាង Subscribe Channel YouTube របស់យើងរួចចុចលើរូបកណ្ដឹងនេះ អ្នកគុណម្ចាស់គ្រប់ព្រះអង្គទីគោរពសក្ការៈប្រិយមិត្តទូរទស្សនិកជនក្នុងនិងក្រៅប្រទេសជាទីមេត្រីខ្ញុំគណៈអាត្មាភិបភិក្ខុឋានៈធម្មបុត្របន្ទិញសូមស្វាគមន៍បកណាគុណម្ចាស់ប្រិយមិត្តទូរទស្សនិកជនមកកាន់កម្មវិធីផ្សាយបន្តផ្ទាល់របស់ទូរទស្សន៍ព្រះអាទិត្យកម្ពុជាសម្រាប់រាត្រីថ្ងៃ14រោចខែផលគុណឆ្នាំកុរឯកស័កពុទ្ធសករាជ2563ត្រូវនឹងថ្ងៃទី22ខែមីនាគ្រិស្តសករាជ2020បកណាមគុណម្ចាស់ប្រិយមិត្តទូរទស្សនិកជនមេត្តាការព័ត៌មានសម្រាប់ការផ្សាយប្រគេននិងជូននារាត្រីនេះខ្ញុំគណៈអាត្មាភាពសូមពិតប្រគេនមេត្តាការព័ត៌មានដូចតទៅលោកសំរៀងស៊ីបន្តស្នើសុំឲ្យធ្វើតេស្តវីរុសកូវីដ -19 តាមរោងចក្រដើម្បីការពារអាយុជីវិតកម្មករកម្មការិនីទាំងអស់នៅទូទាំងព្រះរាជាណាចក្រកម្ពុជារបបក្រុងភ្នំពេញបន្តអះអាងថាគ្មានការលាក់បាំងព័ត៌មានករណីមន្ត្រីជាន់ខ្ពស់ផ្ទុកមេរោគកូវីដ-19 នោះទេលោកកឹមសុខបានបន្តវិភាគអំពីស្មារតីនៃការតាំងចិត្តបែបណាទើបកម្ពុជាអាចកម្ចាត់កូវីដ-19 ដ៏មានប្រសិទ្ធភាពហើយបន្ទាប់អំពីមេត្តាការព័ត៌មានទាំង3មេត្តាការព័ត៌មាននេះយើងក៏នឹងមានវេទិកាទូរទស្សន៍ព្រះអាទិត្យកម្ពុជាដែលនឹងធ្វើការពិភាក្សាគ្នាទៅលើការសម្រេចចិត្តបិទព្រំដែនរបស់លោកហ៊ុនសែនជាមួយនឹងវៀតណាមដោយក្តីអាណិតអាសូរពលរដ្ឋវៀតណាមដែលមិនអាចធ្វើដំណើរមកកាន់ព្រះរាជាណាចក្រកម្ពុជាបានលោកស្រីប្រិយមិត្តទូរទស្សនិកជនក្នុងការពិភាក្សាក្នុងវេទិកាទូរទស្សន៍ព្រះអាទិត្យកម្ពុជានារាត្រីនេះយើងបានអញ្ជើញវគ្គមិនកិត្តិយសមួយរូបចូលរួមធ្វើការពិភាក្សាគ្នាគឺលោកកឹមសុខចម្រើនពរបន្តទៅនេះខ្ញុំគណៈអាត្មាភាពសូមអនុញ្ញាតដើម្បីបានពិតប្រគេននៅមេត្តាការព័ត៌មានពិស្ដារប្រគេននឹងជូនដូចតទៅលោកស្រីប្រិយមិត្តទូរទស្សនិកជនលោកសំរៀងស៊ីក្នុងមួយខែចុងក្រោយនេះបានបន្តបង្ហាញវីដេអូឯកសារនិងអត្ថបទបង្ហោះតាមគណនី Facebook ផ្ទាល់ខ្លួនរបស់គាត់ក្នុងគោលបំណងចូលរួមទប់ស្កាត់អប់រំការឆ្លងរីករាលដាលនៃជំងឺកូវីដ -19 យ៉ាងណាក៏ដោយចុះយើងមើលឃើញថាមានប្រព័ន្ធបណ្ដាញសង្គម Facebook ដែលស្និទ្ធជាមួយនឹងរបបក្រុងភ្នំពេញបានបន្តចែកចាយរូបភាពមួយថាលោកសំរងស៊ីឆ្លងជំងឺកូវីដ -19 យ៉ាងណាក៏ដោយចុះលោកសំរងស៊ីបានបង្ហាញវីដេអូខ្លីមួយអំពីសកម្មភាពហាត់ប្រាណរបស់គាត់ដើម្បីបង្ហាញអំពីសុខភាពរឹងមាំនិងបញ្ជូនសារទៅកាន់ប្រជាពលរដ្ឋខ្មែរបើមានពេលវេលាត្រូវធ្វើលំហាត់ប្រាណដើម្បីការពារសុខភាពថែទាំរាងកាយរបស់ខ្លួនឲ្យបានរឹងមាំល្អក្រៅពីនោះលោកសំរងស៊ីក៏បានបង្ហាញវីដេអូបកស្រាយរវាងខ្លួនគាត់និងភរិយារបស់គាត់ដោយមានការបញ្ចូលសំឡេងផងពន្យល់អំពីអត្ថន័យនៃខ្លឹមសាររូបករុណាលើពីនោះទៅទៀតលោកសំរងស៊ីក៏បានបង្ហោះសារម្ដងហើយម្ដងទៀតអំពីវិធានការអនាម័យដើម្បីទប់ស្កាត់កុំឲ្យជំងឺកូវីដ -19 ឆ្លងរីករាលដាលដល់ប្រជាពលរដ្ឋកម្ពុជានៅទូទាំងព្រះរាជាណាចក្រកម្ពុជាលើពីនោះទៅទៀតលោកសំរងស៊ីនៅព្រឹកថ្ងៃទី21ខែមីនាគ្រិស្តសករាជ2020កន្លងទៅគាត់ក៏បានបង្ហោះអត្ថបទឯកសារមួយដែលស្នើសុំយ៉ាងទទូចដល់ភាគីពាក់ព័ន្ធជាពិសេសមីដឹកនាំសហជីពនៅក្នុងព្រះរាជាណាចក្រកម្ពុជាត្រូវធ្វើយ៉ាងណាចាត់វិធានការឲ្យបានទាន់ពេលវេលាដើម្បីនឹងធ្វើការត្រួតពិនិត្យឬក៏ធ្វើតេស្តឈាមដល់កម្មករកម្មការិនីនៅរោងចក្រនៅក្នុងព្រះរាជាណាចក្រកម្ពុជាដើម្បីការពារអាយុជីវិតកម្មករកម្មការិនីដែលកំពុងតែបំពេញការងារនៅក្នុងរោងចក្រទាំងអស់នោះលោកសំរងស៊ីដែលជាប្រធានស្ដីទីគណៈបក្សសង្គ្រោះជាតិបានសរសេរក្នុងសំណេរដើមតាមរយៈបណ្ដាញសង្គម Facebook របស់ខ្លួនដោយលោកចាត់ទុកថាការធ្វើតេស្តរោគមេរោគនេះគឺជាករណីបន្ទាន់និងត្រូវតែធ្វើជាចាំបាច់ដោយខានមុនបានយ៉ាងណាក៏ដោយចុះលោកសំរងស៊ីបានបន្ថែមនៅសារព្រមានថាបើកម្ពុជាមិនធ្វើដូច្នោះទេប្រទេសនេះនឹងធ្លាក់ចូលទៅក្នុងស្ថានភាពដោយនៅសហគមន៍អឺរ៉ុបដែលត្រូវដាក់បង្ខំប្រជាពលរដ្ឋរបស់ខ្លួនរាប់លាននាក់ឲ្យនៅតែក្នុងទីមិនឲ្យចេញទៅក្រៅពាក្យលហើយក៏ជាក់ស្ដែងនៃការទ្វីសប្រហែសប្រមាថពីខាងដើមដូចជាប្រទេសអ៊ីតាលីជាដើមរហូតមកដល់ក្នុងគណៈពេលនេះប្រទេសអ៊ីតាលីក្នុងមួយថ្ងៃមានករណីឆ្លងស្លាប់តែមួយថ្ងៃរហូតដល់ទៅ800នាក់ឯណោះហើយបើករណីនេះការឆ្លងថ្មីវិញគឺដល់ទៅរាប់ពាន់នាក់ឯណោះហើយនៅក្នុងព្រះរាជាណាចក្រកម្ពុជាបើរបបក្រុងភ្នំពេញឆ្លោះធ្លួយមិនបានយកចិត្តទុកដាក់រួមទាំងមានសហជីព
ដែលធ្វើការនៅក្នុងវិស័យរោងចក្រវិញ្ញាណភ័ណ្ឌនៅក្នុងនិងសហគ្រាសនៅក្នុងព្រះរាជាណាចក្រកម្ពុជាមិនបន្តដាក់សម្ពាធឲ្យរបបក្រុងភ្នំពេញធ្វើការត្រួតពិនិត្យតេស្តឈាមដល់កម្មការនេះប្រទេសកម្ពុជាប្រឈមនឹងហានិភ័យខ្ពស់មិនខុសពីប្រទេសចិននិងសហគមន៍អឺរ៉ុបនោះទេលោកលោកស្រីប្រិយមិត្តទូរទស្សនិកជនលោកសំរងស៊ីបានស្នើឲ្យធ្វើតេស្តកូវីដ -19 សាជាថ្មីលើកម្មការនីរោងចក្រនិងសហគ្រាសទាំងអស់នោះគឺក្នុងគោលបំណងតែមួយគត់ទប់ស្កាត់ឲ្យបានទាន់ពេលវេលាកុំឲ្យហួសពេលហើយរងចាំតែបង្ហាញនៅសារចូលរួមរំលែកទុក្ខដល់ប្រជាពលរដ្ឋរបស់ខ្លួនយ៉ាងណាក៏ដោយចុះលោកសំរងស៊ីធ្វើសំណើនេះតាមរយៈសារមួយដែលលោកបានបង្ហោះកាលពីថ្ងៃទី21នៅក្នុងគណនី Facebook របស់លោកផ្ទាល់លោកស្រីប្រិយមិត្តទូរទស្សនិកជនអ្វីដែលលោកសំរងស៊ីកំពុងតែធ្វើការអំពាវនាវនៅពេលនេះគឺលោកមានការព្រួយបារម្ភនៅពេលដែលរោងចក្រនីមួយមានកម្មកររឹបប៉ុណ្ណេះធ្វើការនិងរស់នៅជាសហគមន៍នៅតាមផ្ទះជួលក្បែររោងចក្រដែលមានការប្រស្រ័យទាក់ទងគ្នានិងអាចចម្លងមេរោគពីមនុស្សម្នាក់ទៅមនុស្សម្នាក់ទៀតបានយ៉ាងងាយស្រួលបំផុតប្រសិនបើរដ្ឋាភិបាលរដ្ឋអំណាចរបស់របបភ្នំពេញនេះមិនចាត់វិធានការធ្វើតេស្តពួកគាត់ហើយរៀបចំវិធានការសមរម្យក្នុងការដាក់វេនឲ្យពួកគាត់ធ្វើការយ៉ាងណាក៏ដោយចុះលោកសំរងស៊ីស្នើឲ្យរដ្ឋអំណាចរបបក្រុងភ្នំពេញត្រូវតែធ្វើតេស្តជំងឺ Covid នេះចំពោះកម្មការនេះឲ្យបានគ្រប់រូបហើយលោកលើកយកជាឧទាហរណ៍គំរូជោគជ័យនៃការធ្វើតេស្តលើប្រជាពលរដ្ឋរបស់ខ្លួននៅទីក្រុងតូចមួយឈ្មោះទីក្រុងវូនៅភាគខាងជើងនៃប្រទេសអ៊ីតាលីដែលអាជ្ញាធរអាចគ្រប់គ្រងការរីករាលដាលនៃជំងឺនេះទាន់ពេលវេលាដោយសារតែការធ្វើតេស្តរោគមេរោគនេះហើយលោកសំរងស៊ីក៏បន្តលើកយកជោគជ័យនៃការធ្វើតេស្តនេះនៅប្រទេសតៃវ៉ាន់និងប្រទេសហុងកុងផងដែរលោកលោកស្រីប្រិយមិត្តទូរទស្សនិកជនសំណើបន្ទាន់របស់លោកសំរងស៊ីធ្វើឡើងនៅពេលនេះស្របពេលដែលសហជីពជាច្រើនរួមទាំងអង្គការសង្គមស៊ីវិលផ្នែកសិទ្ធិមនុស្សការងារផងសុទ្ធតែបានបង្ហាញក្តីព្រួយបារម្ភអំពីការឆ្លងរីករាលដាលនេះខ្លាំងដូចគ្នាហើយលើពីនោះទៅទៀតអង្គការសង្គមស៊ីវិលនិងអ្នកធ្វើការវិស័យសិទ្ធិមនុស្សក៏បានធ្វើការសន្និដ្ឋានការព្រួយបារម្ភយ៉ាងខ្លាំងអំពីសុខុមាលភាពរបស់កម្មករខ្មែរកម្មការនីខ្មែររាប់លាននាក់ដែលអាចនឹងប្រឈមនឹងការឆ្លងរីករាលដាលជាទ្រង់ទ្រាយធំដោយសារតែពួកគេកំពុងតែធ្វើការនិងប្រស្រ័យទាក់ទងយ៉ាងជិតស្និទ្ធពីមួយថ្ងៃទៅមួយថ្ងៃហើយពួកគាត់នៅតែបន្តទៅធ្វើការរៀងរាល់ថ្ងៃក្នុងស្ថានភាពករណីជំងឺនេះកាន់តែរីកធំឡើងជាលំដាប់នៅទូទាំងព្រះរាជាណាចក្រកម្ពុជាតំណាងសហជីពបានស្នើឲ្យផ្អាករោងចក្រជាបណ្ដោះអាសន្នសិនដើម្បីទប់ស្កាត់បញ្ហានេះនិងស្នើឲ្យថៅកែរោងចក្រនិងអ្នកបញ្ជាទិញគិតគូរផ្ដល់ប្រាក់ឈ្នួលក្នុងពេលសម្រាប់ពីការងារនេះដើម្បីដោះស្រាយជីវភាពកម្មករនិយោជិតដែលកំពុងតែខ្វះខាតស្រាប់នេះលោកស្រីប្រិយមិត្តទូរទស្សនិកជនលោកសំរងស៊ីក៏បានសម្លឹងមើលឃើញថានៅក្នុងប្រទេសកម្ពុជាមិនទាន់មានវិធានការដាក់បង្ខាំងពលរដ្ឋឲ្យនៅផ្ទះមិនចេញទៅណាក្រៅពីករណីចាំបាច់នៅឡើយទេហើយរោងចក្រនានានៅតែបន្តការងារជាធម្មតាដូចមុនដែរលោកក៏បានបន្តថាការធ្វើតេស្តសំខាន់ណាស់ពីព្រោះមានមនុស្សជាច្រើនដែលផ្ទុកមេរោគកូវីដ -19 តែមិនមានរោគសញ្ញាអ្វីឡើយហើយធ្វើឲ្យឆ្លងដល់អ្នកដទៃដោយមិនដឹងខ្លួនហើយដោយគ្មាននរណាម្នាក់ដឹងលោកក៏បានបន្តបន្ថែមទៀតថាការធ្វើតេស្តនេះនាំឲ្យយើងសង្កេតបាននៅអ្នកដែលត្រូវដាក់ឲ្យដាច់នៅដោយដាច់ដោយឡែកដើម្បីការពារសុខភាពដល់អ្នកដទៃបើមិនដូច្នោះទេជំងឺ Covid នេះវានឹងឆ្លងជាទូទៅដែលជាហេតុធ្វើឲ្យកម្ពុជាជួបឧបសគ្គត្រូវបិទរោងចក្រទាំងអស់នៅក្នុងព្រះរាជាណាចក្រកម្ពុជាយ៉ាងណាក៏ដោយចុះលោកសំរងស៊ីបានស្នើបន្ថែមទៀតឲ្យរដ្ឋាភិបាលកាន់អំណាចឲ្យរដ្ឋអំណាចរបបក្រុងភ្នំពេញត្រូវតែប្រមូលធនធានហិរញ្ញវត្ថុទាំងឡាយទាំងសាធារណៈទាំងឯកជនព្រមទាំងជំនួយអន្តរជាតិជាពិសេសសម្ភារៈធ្វើតេស្តត្រូវតែផ្ដល់ទៅកាន់វិស័យកាត់ដេរជាអតិភិបពីព្រោះវិស័យនេះមានកម្មការនេះធ្វើការច្រើនណាស់ហើយជារឿងសំខាន់ចម្រើនពរសម្រាប់រដ្ឋាភិបាលកម្ពុជាលោកលោកស្រីប្រិយមិត្តទូរទស្សនិកជនយើងមើលឃើញថាខាងប្រព័ន្ធព័ត៌មាននៅឯនាយសមុទ្រនេះមាន
វិទ្យុអាស៊ីសេរីក៏បានធ្វើការទាក់ទងចំពោះករណីនេះដែរហើយបានធ្វើការទាក់ទងទៅខាងក្រសួងសុខាភិបាលក្រសួងការងារនិងអ្នកនាំពាក្យរដ្ឋាភិបាលកម្ពុជាជុំវិញសំណើរបស់លោកសំរងស៊ីនេះក៏ប៉ុន្តែពុំទាន់បានចម្លើយនៅឡើយទេបើគិតមកដល់ត្រឹមថ្ងៃទី21កាលពីម្សិលមិញនោះចំពោះប៉ុន្តែរហូតមកទល់ពីនេះមិនទាន់មានសេចក្តីរាយការណ៍ណាមួយដែលថាក្រសួងសុខាភិបាលដាក់ចេញវិធានការដើម្បីធ្វើតេស្តទ្រង់ទ្រាយធំលើកម្មករនិយោជិតនោះនៅឡើយទេស្របពេលដែលរោងចក្រនៅតែបន្តបើកដំណើរការនិងកម្មករនៅតែត្រូវទៅធ្វើការរៀងរាល់ថ្ងៃដដែលបើទោះបីជាសាលារៀនត្រូវបានបិទទ្វារនៅទូទាំងប្រទេសក្រសួងស្ថាប័នរដ្ឋជាច្រើនត្រូវបានដាក់ឲ្យមន្ត្រីធ្វើការនៅឯប្រទេសនិងក្លឹបកំសាន្តកន្លែងជួបជុំមនុស្សច្រើនត្រូវបានបិទរួមទាំងពិធីសាសនានៅទូទាំងប្រទេសជាណាចក្រកម្ពុជាក៏ត្រូវបានរដ្ឋាភិបាលចេញសារាចរណ៍ឲ្យបិទផងដែរលោកស្រីប្រិយមិត្តទូរទស្សនិកជនតាមរយៈមន្ត្រីអ្នកនាំពាក្យក្រសួងការងារនិងបណ្ដុំបណ្ដាលវិជ្ជាជីវៈកាលពីពេលថ្មីៗនេះបានអះអាងថាវិធានការបង្ការតាមរោងចក្រដូចជាវាស់កម្ដៅជាប្រចាំនិងអនាម័យផ្ទាល់ខ្លួនអាចបង្ការជំងឺនេះបានប៉ុន្តែមន្ត្រីសហជីពថាវិធីនេះគ្មានប្រសិទ្ធភាពនោះទេព្រោះមានរោងចក្រជាច្រើនដែលមិនអនុវត្តតាមការណែនាំរបស់ក្រសួងការងារនិងបណ្ដុំបណ្ដាលវិជ្ជារួមទាំងក្រសួងសុខាភិបាលផងនិងថាបើទោះជាអនុវត្តតាមក៏គ្មានប្រសិទ្ធភាពដែរព្រោះកម្មករបន្តធ្វើដំណើរប្រជ្រៀតគ្នាច្រើនដែលងាយចម្លងដោយងាយបើនរណាម្នាក់មានជំងឺកូវីដ -19 នេះលោកស្រីប្រិយមិត្តទូរទស្សនិកជនខ្ញុំគណៈអាត្មាភាពសូមអនុញ្ញាតដើម្បីបានបិទបញ្ចប់នៅអត្ថបទព័ត៌មាននេះប៉ុណ្ណេះសូមទាញចំណាប់អារម្មណ៍លោកស្រីប្រិយមិត្តទូរទស្សនិកជនក្នុងនិងក្រៅប្រទេសមកចាប់អារម្មណ៍ជាមួយនឹងអត្ថបទព័ត៌មានទី2ក៏ប៉ុន្តែមុននឹងប្រគិននៅអត្ថបទព័ត៌មានទី2នេះខ្ញុំគណៈអាត្មាភាពសូមអនុញ្ញាតដើម្បីបានភ្ជាប់លោកវគ្គមិនចូលមកកាន់កម្មវិធីផ្សាយដែលនឹងធ្វើការពិភាក្សានាពេលបន្តិចនេះសិននាពេលបន្តិចទៀតនេះសិនដោយសារលោកវគ្គមិនមានកិច្ចការរវល់ហើយខ្ញុំគណៈអាត្មាភាពដល់ពេលវេលាត្រូវធ្វើការផ្សព្វផ្សាយមុនហើយសូមអនុញ្ញាតលោកស្រីប្រិយមិត្តទូទស្សនិកជនទាំងអស់មេត្តារងចាំបន្តិចអាត្មាធ្វើការភ្ជាប់លោកវគ្គមិនចូលមកកាន់កម្មវិធីផ្សាយនេះបន្តិចចម្រើនពោជាងសូមលោកស្រីប្រិយមិត្តទូទស្សនិកជនទាំងអស់មេត្តារងចាំការភ្ជាប់បណ្ដាញជាមួយនឹងលោកវគ្គមិនបន្តិចសិនចម្រើនពោសូមរងចាំអាត្មាបន្តិចអាត្មាភ្ជាប់លោកកំសក់រៀបចំកាមេរ៉ាបានស្រួលបន្តិចដាក់រូបឲ្យរៀងខិតក្រមបន្តិចពោះមកផ្សព្វផ្សាយអូខេបាទសូមអធិស្ឋានលោកស្រីប្រិយមិត្តទូទស្សនិកជនទាំងអស់អាត្មាកំពុងតែភ្ជាប់លោកវាគ្មិនដោយសារយើងបានចាប់ផ្ដើមឲ្យទាន់ពេលវេលាហើយហៅលោកវាគ្មិនចូលកណ្ដាលទីមិនអីទេតែយើងអាចរៀបចំបន្តការផ្សាយនេះតទៅមុខបានអរគុណឥឡូវនេះលោកគឹមសុខបានអញ្ជើញចូលមកដល់បន្ទប់ផ្សាយរបស់ទូទស្សន៍ព្រះអាទិត្យកម្ពុជាហើយសូមរងចាំបន្តិចអរគុណចាំថ្មបន្តិចសិនតើយើងវារៀងដល់ពេលវេលាមួយនេះអូខេមកចាំសូមលោកស្រីប្រិយមិត្តទូរទស្សនិកជនទាំងអស់មេត្តារងចាំបន្តិចដើម្បីអនុញ្ញាតឲ្យខ្ញុំគណៈអាត្មាភាពបានឱកាសរៀបចំភ្ជាប់បណ្ដាញជាមួយនឹងលោកវគ្គមិនបន្តិចសិនអរគុណរួចរាល់ស្រួលបួលសូមបន្តអត្ថបទព័ត៌មានទី2ប្រគិននឹងជូនលោកស្រីប្រិយមិត្តទូរទស្សនិកជនបន្ថែមទៀតលោកស្រីប្រិយមិត្តទូរទស្សនិកជនរបបក្រុងភ្នំពេញបានអះអាងថាគ្មានការចាំបាច់ណាមួយក្នុងការលាក់បាំងព័ត៌មានករណីមន្ត្រីជាន់ខ្ពស់ម្នាក់ដែលត្រូវបានលេចធ្លាយសម្លេងថាបានឆ្លងជំងឺ COVID-19 កាលពីពេលថ្មីៗកន្លងទៅនេះតាមរយៈក្រសួងសុខាភិបាលបានសរសេរអះអាងថាស្ថាប័នរបស់ខ្លួនគ្មានហេតុផលណាមួយដែលត្រូវលាក់បាំងព័ត៌មានជុំវិញមន្ត្រីជាន់ខ្ពស់នៅឯក្រសួងការបរទេសដែលមានឋានៈស្មើនឹងអគ្គនាយកម្នាក់នោះផ្ទុកមេរោគ COVID-19 នោះទេយ៉ាងណាក៏ដោយចុះនាយកដ្ឋានប្រយុទ្ធប្រឆាំងនឹងជំងឺឆ្លងបានលើកឡើងបែបនេះក្នុងទំព័រ Facebook របស់ខ្លួននៅថ្ងៃនេះបន្ទាប់ពីមានការចុះផ្សាយជាបន្តបន្ទាប់ថាកម្ពុជាបានលាក់បាំងព័ត៌មានករណីមន្ត្រីជាន់ខ្ពស់ម្នាក់នៅក្នុងក្រសួងការបរទេសដែលមានឋានៈស្មើនឹងអគ្គនាយកបានឆ្លងជំងឺ COVID-19 កាលពីព
ពេលថ្មីនេះពលគឺកាលពីថ្ងៃទី16ក្រោយពីការបេកធ្លាយសម្លេងរបស់កូននាយករដ្ឋមន្ត្រីហ៊ុនសែននាយកដ្ឋានក្រសួងសុខាភិបាលក៏បានសរសេរបន្ថែមទៀតថាស្ថាប័នខ្លួនបានបញ្ជូនទិន្នន័យនិងបញ្ចូលទិន្នន័យទាក់ទងនឹងមន្ត្រីរូបនេះតាំងពីថ្ងៃទី18ខែមីនាមកម្លេះលោកលោកស្រីប្រិយមិត្តទូរទស្សនិកជនការសរសេរយ៉ាងដូចនេះរបស់មន្ត្រីនាយកដ្ឋានប្រយុទ្ធប្រឆាំងនឹងជំងឺឆ្លងគឺបានលើកឡើងនៅក្នុងខ្លឹមសារដើមថាយើងបានបញ្ជូនទិន្នន័យមន្ត្រីជាន់ខ្ពស់ម្នាក់ជាជនជាតិខ្មែរធ្វើដំណើរពីស្រុកបារាំងដែលមានជំងឺ Covid វិជ្ជមាននៅក្នុងតារាងទិន្នន័យរួមទាំងអស់តាំងពីថ្ងៃទី18ខែមីនាឆ្នាំ2020ម្លេះយើងគ្មានហេតុផលអ្វីលាក់ទិន្នន័យយើងធ្វើតាមជំនាញបច្ចេកទេសដោយមានសហការជិតស្និទ្ធពីអង្គការសុខភាពពិភពលោកនិងអង្គការ USCCDC និងវិទ្យាស្ថានប៉ាស្ទ័រកម្ពុជាលោកលោកស្រីប្រិយមិត្តទូរទស្សនិកជនការបញ្ចេញទិន្នន័យរបស់ក្រសួងសុខាភិបាលបង្ហាញព័ត៌មានថាខ្លួនមិនបានបន្តលាក់បាំងព័ត៌មាននៅក្នុងការបញ្ជូនទិន្នន័យដើម្បីបង្ហាញសាធារណជននោះគឺបានធ្វើឡើងក្រោយពីសម្លេងបែកធ្លាយមួយរបស់កូនលោកហ៊ុនសែនកាលពីពេលថ្មីហើយក្រោយពីការបែកធ្លាយសម្លេងកូនហ៊ុនសែនលោកហ៊ុនម៉ាណិតរួចយើងឃើញថាចំនួនទិន្នន័យនៅក្នុងការឆ្លងករណីឆ្លងនៅក្នុងព្រះរាជាណាចក្រកម្ពុជាបានកើនឡើងជាបន្តបន្ទាប់លោកលោកស្រីប្រិយមិត្តទូរទស្សនិកជនដើម្បីជ្រាបថាតើសម្លេងកូនហ៊ុនសែនបែកធ្លាយមានខ្លឹមសារយ៉ាងណានោះថ្មចង់ទាញចំណាប់អារម្មណ៍លោកលោកស្រីប្រិយមិត្តទូរទស្សនិកជនទាំងអស់តាមដានស្ដាប់សម្ដីកូនហ៊ុនសែនគឺហ៊ុនម៉ាណិតដែលជាប្រធានចារកម្មនៅក្នុងក្រសួងការពារជាតិបន្តិចសិនមុននឹងយើងធ្វើការអធិប្បាយបន្តសូមអញ្ជើញមិននឹងគូស្មានបានថា79នាក់ហើយពេលដែលពួកគាត់មកវិញហ្នឹងយើងឲ្យទៅពេទ្យដល់ទៅពេទ្យមណ្ឌលសុខភាពរបស់យើងក៏អត់យកចិត្តទុកដាក់ថានេះមិនអីទេបាត់មកទេអញ្ចឹងមកទៅតែហ្នឹងទៅហើយថ្ងៃសុខរងថ្ងៃសុខគឺគេមានកម្មវិធីសាសនាតាមតំបន់របស់គេមកនៅនោះហើយមិនដឹងថាឆ្លងមកអ្នកទៀតហើយដល់ពេលនេះគឺក្នុង20នាក់ដែលយើងរុញទៅមាន2អញ្ចឹងទៅនៅ59នាក់ទៀតក៏យើងតែកាត់និតមកឡើងវិញអញ្ចឹងចំនួននឹងកើនឡើងជាបន្តបន្ទាប់បាទនឹងកើនឡើងជាបន្តបន្ទាប់ហើយដោយសារអញ្ចឹងមិនសមនឹងអគ្គនាយកនៅអគ្គនាយកម្នាក់នៅក្រសួងការបរទេសបានឆ្លងហើយមុនគាត់មកនឹងគាត់ជួបមកទូតយើងនៅនោះបាយជាមួយគ្នាអីខ្ញុំបានប្រាប់ទៅទូតដែរហើយកុំឲ្យទៅប៉ះពាល់ណាផ្សេងនៅតែថាពីនៅមើលខ្លួនឯងនៅថ្ងៃពីគេក្នុងរយៈពេល14ថ្ងៃហើយមិនជានៅសុខភាពတော့មកក៏ជួបជាមួយនឹងការធ្វើការពិនិត្យអ្នកដែលគាត់ចាំមានកម្មដែរហើយនេះឲ្យទៅនៅសុខភាពដែរเป็นការរៀបដៅច្រើនបាទការរៀបដៅច្រើនប៉ុន្តែក្រសួងសុខាភិបាលរបស់យើងគាត់អត់ទាន់មានបញ្ហារួមទេទៅមានការប្រជុំជាផ្ទាល់មួយដែរប៉ុន្តែអត់មានធ្វើអីផងចិត្តលាក់មកឲ្យខាងសំសត់វិញអញ្ចឹងបញ្ហាក្រសួងដែលយើងហៅមកដូចមុនដល់ពេលនេះគាត់ខំប្រឹងប្រែងប៉ុន្តែនៅមិនទាន់គ្រប់ជ្រុងជ្រោយនៅមានការខ្វះខាតច្រើនហើយគាត់សំខាន់មនុស្សចំនួនមនុស្សថា2000នាក់ហ្នឹងអត់មានទេដោយការបានត្រៀមអ្នកដែលធ្វើការនៅសល់តែប្រហែលអ្នកតែយើងក៏បានជំរុញឲ្យក្រសួងការវិជាត្រៀមនយោបាយថ្ងៃនេះក៏មានការប្រជុំដែរអញ្ចឹងការវិតម្លៃហើយការវិលើកពីមុនមកហ្នឹងគឺកើតឡើងហើយបាទកើតឡើងហើយនឹងមានបន្តទៀតជារហូតទេ
อคุณประกาศนาบุญจากปริมิตุในจนการเลือกเรื่องอัมพิการมันโยจัดตุกดะระบบมันเตรกระทรวงสุขภิบาลมันเม้นแต่ประชีพรถสามัญธรรมดาได้บานเฟื่อดำเนินโมปีกราวปฏิโจรต่อการปฏิเชียนจากกัมพูชีนุเตส่งใบแต่โกนบุรษสังหาเดินเป็นจรัติวงวิงพิภพโลกนุกก็บานเลือกตัวเองแต่อัมพีการมันโยจัดตุกดะระบบมันเตรสุขภิบาลระบบครุ่งตรงปิงเลือกปีนุตติยังไม่เคยการบัญชีมาเตะยุบอลสระดิ่งนี้เรื่องลูกหุ่นมานิดนึ่งเนสไรโอวันดินเนนำเปียกระทรวงสุขภิบาลระบบลงปิ้งเดินบันบัญชีสระดิ่งนี้ท้าจมนูนในการเกินหนึ่งในการฉลองรีเดดาลนองบริเวณจากกัมพูชีนุคือเมียนจมนูนเจริญหรือเป็นอุตติในสไรโอวันดินกับบันบัญชีท้าจมนูนในเนี่ยฉลองนองบริเวณจากกัมพูชีอาจกุนหนึ่งใบเนาะเบอร์ตามการอ้างนองกาปีวิเลียเดลนิสัยบานเฟอร์สันเซตเกษตรเปิดเมียนการปีปีทำไมกันล้องตัวนี้ลูกสายปริมิตตุนเริกจวนกรณีในการฉลองรีเดียดาจงือโควิดปีเปิลดับปุ่มนี้กึศเริ่มมงปรามรัสเซียทั้งไอตีมาปีแคมิเนียนี้กัมพูชีเมียนเนี่ยตุกจงือโควิดดับปุ่มจำนวน50 ใบการในเดลขนมนุกระทรวงสุขภิบาลบานเฟอร์กาอ่างท้าเชียบบาลเจียสัสใบเมียนจำนวนปีเนี่ยลูกสายปริมิตตุนเล็กจนประกาศนากุญจักยมคณะธรรมเพียบสมอนุญาตดำใบบานบัดบังจอบนอัตบัดเปิดเมียนในปัจจุบันสมติงจะนับอารมณ์ปริมิตตุนเล็กจนขนมหนึ่งกล่าวประเทศมันจับอารมณ์บัดวิเพียได้เจสมเนเดิมระบาดลูกกึมซบบานบังฮอกนลือตั้มเพื่อเฟซบุ๊กเตลคลูนการปีทั้งไอตีนทั้งไอตีมาปีชนำปีเปิดมาปีนิทาระบบลูกหุ่นเซนเตาต่างจัดแบบน้าดำใบกำจัดดำใบแต่เทิดกัมพูชีไอกำจัดโควิด-19เมียนประสิทธิภาพของลูกสายปริมิตตุนจนเมียนการเปรียบเทียบเจริญระเวียงจำนัดกาเนื่องวิเทียนการระบบกรุงพนมปิงการปีการจัดวิเทียนการุมเลียกณะปะประชังยังมือเคยท่าระบบกรุงพนมปิงบานประทุนเทียนระบบรถนึ่งอำนาจระบบรถสักดานปุลให้ประวิเทียนการตุลากาบานยังดัดดอลติดออกลูกสายปริมิตตุนจนบางทีเพื่อการเปรียบเทียบการในการตุบสกัดจุ่มมือโควิดนี้รัฐบาลหักไปโดยเชี่ยบางหายเพียบทวีประเหหนึ่งทลอกทลุยมันเติมแต่ปนอกบานประสาอย่างเองอ่างถากัมพูชีเมียนกำดาวเปรียติดกปุ๊บมันไอจุ่มมือโควิดนุฉลองหมดดอลกัมพูชีนั่นเองกล่าวปีนุตติเนี่ยได้สนัดจุ่มมือหนึ่งระบบรัฐบาลกี่บานลึกลังท้ากัมพูชีเชี่ยปฏิหารย์เมียนวัตถุศักดิ์สิทธิ์เจริญได้อาจกำจัดจุงือโควิดบานกล่าวเป็นอุตติระบบกรุงพนมปิงบานบัญชีเตาคณะซองนยุนาวทั้งไอตีมาพิใบไอ้นี่คือนาวตูเตียงประเทศในจากกัมพูชีส้มอ้อยมันไตรสองประสองปุตตบริษัทต่างๆมีตาประชุมคณีตุ้งสโกโซทัวตุ้งสโกดับใบกำจัดอุปตรบจังไรเดลเวียตุยปีเสกได้ประกาศระบบสหกรมอันตรายคือกีทเฟอร์โซเชียลดิสแทนกีทเฟอร์อย่างน่าออยพิเจบรุษนาวเคลียร์ไงปีคณีดับใบตุบสกัดรีเอระบบกรุงพนมปิงมันข้อนี้อาวิเดลกีออยระหัสเสนียมทำไมท้าบุรุษสังหารเดบัญจราตึวงวิ่งปีพบลุกออยตูเตียงสกัดลูกสายปริมิตุนจนมือเตากระเล็กมือตะคังปฏิออสเตรเลียนวิ่งนิยมรัฐมนตรีบักกีปรมีนบัดปฏิเตียงมูลเต็มดองบ่ประชีปรวดนาวเตบต่อจุดจุ่มคณีเจริญกอกอย่างนั้นก็โดยเฉพาะลูกสายปริมิตุนจนสมเนเดิมเตียงสรงระบลูกกึมซบบ้านเลือกเลื่องท้าสมาร์ทได้ประสิทธิภาพบำพอดคือลูกหุ่นเซนเต่าเปรมัจจุบันเต่าเปรอ้อยกรุ๊ปทำมาพูดโดยสกรรมเตียงหมดจอดหนึ่งปรังจุ่มเนี่ยบำพอดตามการต่างจัดเดลเกิดบานเปรขนมกาบำพลายกันปะประชังเลยสมาร์ทได้ในการต่างจัดนี้ลูกหุ่นเซนดึงบัดเชียงเนี่ยนาเต็มออกปีปลุกเกิดบานอุดเตลมัทากาบำพลายกันปะประชังคือเจียการตั้งจัดขนมเพนการีบจอมบัญชีโดยเตือนรีบจอมบัญชีกาเตือนโดยหมดนกขนมจุ่มนักในการเลือกเลิงระบลูกกึมสตีมวยได้บัญชีอัมพีกาประธรรมมาปุรกมรัตนานุคือปีลบำพลายคณะปะประชังตีมวยคือหุ่นเซนหนึ่งระบบลุ้นไฟลุยปีน่ะเนี่ยทมหน้ามันใจลุยดอกตำแหน่งออกญานามันจำนายลุยออกเงี้ยหนึ่งเตาโจดตามจ้องรึบโอโยตรบสมบัติมวยกับปรีกรุกเสบันดาลคลายจีเอากระดิยนกับปรีเฉลียม
បើមិនជួយលុយរបៀបនេះការរៀបចំរបស់លោកហ៊ុនសែនថាប្រើកម្លាំងធំប៉ុណ្ណានោះគេមើលឃើញយ៉ាងច្បាស់ហើយថាគ្រាន់តែរឿង9វិច្ឆិកាឆ្នាំ2019សោះបែជារបស់ព្រំភ្នំពេញប្រើកម្លាំងប្រដាប់អាវុធអស់ពីបន្ទាយពង្រាយកម្លាំងចម្រុះតាមចាប់សកម្មជនគណៈបកប្រឆាំងកើនដល់ណែននតន្តាប់ញឹតចូលញឹតលេងចូលពលគឺញឹតចូលពន្ធនាគារស្ទើរតែពេញរោគកន្លែងញឹតមិនបានចំណុចទី2នៃការលើកឡើងរបស់លោកគឹមសុខក្នុងបទវិភាគនោះក៏បានបញ្ជាក់បន្ថែមថាសកម្មភាពបែបណាដែលបំផ្លាញគណៈបកប្រឆាំងសកម្មរហូតដល់សកម្មជនគណៈបកប្រឆាំងរស់គណៈបកប្រឆាំងតាមបណ្ដាញសង្គម Facebook មិនទុកឲ្យនៅស្រុកបើមិនរត់ចូលស្រុកចាប់ញាតគុមិនរើសពេលមិនត្រឹមតែប៉ុណ្ណោះនៅក្នុងករណីនៃការរុកគន់មកលើគណៈបកប្រឆាំងនោះអ្នកគាំទ្រគណៈបកប្រឆាំងនៅភូមិឆ្ងាយតែហ៊ានហើបមិត្តមានមនុស្សទៅប្រមានដល់ទីហើយបើមិនឈប់កសាងចំណតបដិវត្តពើឡើងតុលាការរុញចូលគុកងើបមួយវាយមួយលោកស្រីព្រីមេទូរទស្សនិកជនករណីងើបមួយវាយមួយនេះគឺមិនមែនជាវិធានការចេញពីបុគ្គលសាមញ្ញធម្មតាទេគឺមានការបញ្ជាផ្ទាល់ពីបរិសង្ហាដើរបញ្ច្រាស់ទិសវងវិញពិភពលោកស្អុយទូទាំងសកលហើយលោកបរិសង្ហារូបនោះក៏ធ្លាប់បានលើកឡើងផងដែរថាស្ដាយណាស់ដែលមិនបានកម្ចាត់អ្នកធ្វើបាតកម្មប្រឆាំងនឹងរបបរបស់ខ្លួនកាលពីឆ្នាំ2013លោកស្រីព្រីមេទូរទស្សនិកជនតេតងនឹងចំណុចនេះលោកហ៊ុនសែនហាក់បីដូចជាសោកស្ដាយដែលមិនបានសម្លាប់ប្រជាពលរដ្ឋរបស់ខ្លួនដែលទាមទារសិទ្ធិសេរីភាពក៏ប៉ុន្តែសម្លេងលេចធ្លាយថ្មីរបស់លោកហ៊ុនសែនបង្ហាញការអាណិតអាសូរក្នុងករណីបិទព្រំដែនជាមួយនឹងវៀតណាមហើយអាណិតវៀតណាមដែលមិនបានចូលមកកាន់ព្រះរាជាណាចក្រកម្ពុជាចំពោះមេដឹកនាំគណៈបកប្រឆាំងនិងប្រជាពលរដ្ឋម្ចាស់ប្រទេសវិញហ៊ុនសែនគ្រប់ពេលវេលានៃការបានច្បំក្បាលមីក្រូនៅលើតុវេទិកាគឺនិយាយវាយប្រហារចោកចំហៅពលរដ្ឋរបស់ខ្លួនដែលបង្ហាញក្តីព្រួយបារម្ភពីករណីនៃការឆ្លងជំងឺ Covid ថាជាក្រុមបដិវត្តពើនិងក្រុមភេរវកបយ៉ាងណាក៏ដោយចុះលោកគឹមសុខបានលើកឡើងនៅក្នុងចំណុចទី3នៃអត្ថបទវិភាគផ្ដល់ជាអនុសាសន៍របស់ខ្លួនលោកបញ្ជាក់ថាត្រូវម៉ត់ចត់យ៉ាងណាពេលបំផ្លាញគណៈបកប្រឆាំងម៉ត់ចត់រហូតដល់ទី1គឺលោកហ៊ុនសែនចំណាយពេលភាគច្រើនមើល Facebook តាមដានដោយខ្លួនឯងរកមុខអ្នករិះគន់គិតហើយបញ្ចេញមតិយោបល់ដើម្បីបញ្ជាឲ្យមន្ត្រីតាមមូលដ្ឋានប្រើអាជ្ញាតុលាការចាប់និងចោទដាក់ពន្ធនាគារបានយ៉ាងលឿនរហ័សពលគឺមិនលើសពី24ម៉ោងក្រោយពីបរិសង្ហាដែលបញ្ច្រាស់ទិសវងវិញពិភពលោកស្អុយទូទាំងសកលបានបញ្ជាបើគិតត្រឹមជនពីការជិះលើរទេះរុញសោះក៏ត្រូវចោទចាប់ដាក់គុកក្នុងបទចោទបដិវត្តពើឬក៏រួមគំនិតក្បត់រឿងដែលគួរឲ្យអស់សំណើចជនពិការនៅលើរទេះរុញសោះត្រូវបានគេចោទថាមីក្បត់ចម្រើនពរលោកហ៊ុនសែនក្នុងការកំចាត់និងការពារអំណាចរបស់ខ្លួនមិនរើសមុខទេគ្រាន់តែសម្បត្តិជនពិការនៅលើរទេះក៏ត្រូវបានរបបមួយនេះចោទថាមីបដិវត្តពើឬក៏មីក្បត់នឹងរបបក្រុងភ្នំពេញផងដែរលោកស្រីព្រីមេទូរទស្សនិកជនចំណុចទី4របស់លោកគឹមសុខដែលបានលើកឡើងនៅក្នុងសំណេររបស់ខ្លួននោះត្រូវជំនះរបៀបណាពេលបំផ្លាញបកប្រឆាំងជំនះរហូតដល់ទី1មិនខ្មាស់សោះហ៊ានបំពេញរដ្ឋធម្មនុញ្ញសម្រាប់ប្រជាធិបតេយ្យហើយត្រូវរះខ្មែរជាងកន្លះនគរនិងសហគមន៍អន្តរជាតិថ្កោលទោសចុះរីឯជំងឺ Covid-19 រឿងអីខ្លាចខ្មាស់អៀនក្នុងការហែកកំហុសបែកទិសពីមុនចេញហើយឈប់លាក់ព័ត៌មានក៏ប៉ុន្តែអ្វីដែលហ៊ុនសែនអាម៉ាស់មុខខ្លាំងជាងគេបាក់អំនួតនៅពេលនេះគឺហ៊ុនសែនបានអួតក្តែងគំរាមអ្នកពាក្យម៉ាស់ចោតប្រកាន់អ្នកសារព័ត៌មានថាបំភ្លឺលើសពីនោះទៅទៀតហ៊ុនសែនក៏បានថ្លែងយ៉ាងអំនួតថាបើមានជំងឺកូវីដ -19 វាលុះត្រាតែមានការដូរប្រវត្តិពិភពលោកប្រតិទិនថ្មីនៅលើទឹកដីកម្ពុជាគឺ31ខែកុម្ភៈដើម្បីជ្រាបជាបឋមថាតើបរិសង្ហាអួត31ខែកុម្ភៈយ៉ាងណានោះប្រជាពលរដ្ឋខ្មែរអ្នកប្រើប្រាស់បណ្ដាញសង្គមបានផ្លាស់ប្ដូរឈ្មោះបរិសង្ហាដើរបញ្ច្រាស់ទិសវងវិញពិភពលោកស្អុយទូទាំងសកលហៅថាបរិស31កុម្ភៈដើម្បីជ្រាបថាតើបរិស31កុម្ភៈបានថ្លែងយ៉ាងអំនួតឆ្កូតនឹងអំណាចយ៉ាងណានោះសូមលោកស្រីព្រីមិត្តទូទាំងជនមេត្តាស្ដាប់បន្តិចសិនសូមអញ្ជើញ
ប៉ុន្តែឥឡូវនេះខ្ញុំចេញចោតចេញជាសម្រួលថាមកដល់ម៉ោងនេះតើប្រជាជនកម្ពុជាណាម្នាក់ដែលបានឆ្លងមេរោគនេះហើយឬនៅខ្លះសារតានាំជំងឺចូលស្រុកខ្មែរអត់តាន់មានការជំងឺមួយទេអាហ្នឹងសូមបញ្ជាក់ប្រហែលជាដល់ថ្ងៃ31ខែ2នោះទើបមានជំងឺនឹងកើតឡើងមើលយល់ដែរគ្រូលោកគ្រូថ្ងៃ31ខែកុម្ភៈទើបមានជំងឺហ្នឹងបើអត់មាន31អានោះវាអត់ទៅជាប់ហើយអរគុណលោកលោកស្រីប្រិយមិត្តទស្សនិកជននេះគឺជាការថ្លែងយ៉ាងអំណូតក្នុងគោលបំណងការពារអំណាចរបស់ខ្លួនបើគរុសិស្សនិងលោកគ្រូអ្នកគ្រូណាមិនទះដែរគឺហ៊ុនសែនក៏លេខងាកក្រោយចង់មិនចង់ទោះជាគេដឹងថាមិនត្រូវហេតុផលដែលទះដៃបន្តបរោះសង្ហាដើរបញ្ច្រាស់ទឹកវងវិញពិភពលោកស្អុយទូទាំងសកលនោះយ៉ាងណាក៏ដោយចុះក៏គេត្រូវតែបង្ខំចិត្តទះដៃបើមិនដូច្នោះទេហ៊ុនសែននឹងប្រើរឹកពៀច្រងេងច្រងាំងច្រឡងខាំគុំថាចំពោះមុខមន្ត្រីរាជការឬក៏លោកគ្រូអ្នកគ្រូយ៉ាងណាក៏ដោយចុះទាក់ទងនឹងចំណុចនេះលោកហ៊ុនសែនហាក់បីដូចជាបាក់បំណូតបន្តិចគិតមកដល់ថ្ងៃទី22ខែមីនាឆ្នាំ2020នេះហ៊ុនសែនបានប្រកាសថាប្រទេសកម្ពុជាកំពុងប្រឈមជាមួយនឹងជំងឺដ៏កាចសាហាវដែលវាផ្ទុយជាមួយនឹងអំណូតពីដើមទីរបស់ខ្លួនដែលថាគ្មានទេជំងឺកូវីដ -19 នៅក្នុងប្រទេសជាណាចក្រកម្ពុជាមានតែជំងឺភ័យខ្លាចបើវាអាចមានលុះត្រាតែមាន31ខែកុម្ភៈនោះគឺជាការបាក់អំណូតរបស់លោកហ៊ុនសែនគិតមកដល់ពេលនេះថាតើអិរិយាបថបរោះឈ្គូតអំណាចឈ្មោះបរោះសង្ហាដើរបញ្ច្រាស់ទិសវង្វេងពិភពលោកស្អុយសកលស្អុយទូទាំងសកលរូបនេះហ៊ានអនក្បាលថ្វាយបង្គំពធរណីសូមទោសប្រជាពលរដ្ឋរបស់ខ្លួនឬក៏យ៉ាងណាបើយើងប្រៀបធៀបជាមួយមីដឹកនាំប្រជាធិបតេយ្យនានាក្នុងលោកគេបានចាត់ទុកអាយុជីវិតរបស់ប្រជាពលរដ្ឋគេគឺជាការទទួលខុសត្រូវខ្ពស់ក្នុងទូនីតិក្រឡេកមើលប្រទេសនៅក្នុងតំបន់អាស៊ីប៉ាស៊ីហ្វិកគឺប្រទេសកូរ៉េខាងត្បូងដែលមីដឹកនាំរបស់គេបានចាត់វិធានការតាំងពីដើមទីដោយសេចក្តីគោរពនិងការទទួលខុសត្រូវខ្ពស់នោះគេបានសុំទោសប្រជាពលរដ្ឋរបស់គេនៅក្នុងគណៈពេលដែលប្រទេសកូរ៉េខាងត្បូងមានការឆ្លងជំងឺកូវីដ -19 នោះច្រើនសន្ធឹកសន្ធាប់លោកស្រីប្រិយមិត្តទូរទស្សនិកជនសំណេរចុងក្រោយរបស់លោកគឹមសុខក៏បានបញ្ជាក់បន្ថែមករណីពាក្យពិននឹង EBA ផងដែរថាក្រុមរបស់លោកហ៊ុនសែនមិនខ្លាចបាត់ EBA ហ៊ានប្រឈមនឹងសេដ្ឋកិច្ចជាតិលងចុងរហូតកម្មករបាត់បង់ការងារអាចកើតវិបត្តិសង្គមធ្ងន់ធ្ងរទោះដឹងថាទប់លៀនភ្នែកត្រូវខំស្មៅយ៉ាងណាក៏ដោយចុះជំងឺ COVID-19 រឿងអីខ្លាចជាខឹងហើយមិនបិទជនជាតិចិនពីស្រុកចិនជាប្រភពចម្លងរីករាលដាលឯណាទៅពាក្យអធិបតេយ្យភាពនិងបូរណភាពទឹកដីរបស់បរោះសង្ហាដើរបញ្ច្រាស់ទឹកវង្វេងពិភពលោកស្អុយទូទាំងសកលរូបនេះធ្លាប់អះអាងថាទោះជាក្នុងតម្លៃណាក៏ដោយមិនត្រូវអនក្បាលដាក់បរទេសនិងបាត់បង់អធិបតេយ្យភាពទោះជាជំនួយឬក៏ប្រភពអនុគ្រោះពន្ធយ៉ាងណាក៏ដោយលោកស្រីប្រិយមិត្តទូរទស្សនិកជនសូមមេត្តាជ្រាបថាបរោះសង្ហាដើរបញ្ច្រាស់ទិសវង្វេងពិភពលោកស្អុយទូទាំងសកលឈ្មោះហ៊ុនសែនរូបនេះធ្វើមុខក្រាស់គ្រប់វេទិកាប្រកាសកម្ចាយខ្មែរជាតិឯងធ្វើឲ្យជាតិបែកបាក់ចុះ COVID-19 រឿងអីខ្លាចធ្វើមុខក្រាស់ក្នុងការប្រកាសបង្រួបបង្រួមខ្មែរឡើងវិញប្រមូលគ្រប់ធម៌ពលដើម្បីកម្ចាត់វីរុសនេះប្រសិនបើលោកហ៊ុនសែនខំកម្ចាត់វីរុស COVID-19 ប៉ុន្តែស្មារតីដែលគិតបានធ្វើក្នុងការសម្លាប់គណៈបកប្រឆាំងវិញនោះកម្ពុជាដែលជាប្រទេសក្តៅខ្លាំងអាចធូរស្រាលច្រើនលើសលប់ណាស់ពីមហន្តរាយវីរុសថ្មីនេះលោកលោកស្រីប្រិយមិត្តទូរទស្សនិកជនលោកគឹមសុខក៏បានបន្តប្រិទ្ធិភាពខុសប្លែកគ្នារវាងការប្រយុទ្ធជំងឺ COVID-19 និងការបំផ្លាញគណៈបកប្រឆាំងនៅត្រង់ថាកម្ចាត់ COVID ត្រូវប្រើពេទ្យទើបជួមុខរីឯការកម្ចាត់កំទេចគណៈបកប្រឆាំងលោកហ៊ុនសែនប្រើកម្លាំងប្រដាប់អាវុធនិងកម្លាំងតុលាការជាកម្លាំងជួមុខក្រៅពីនោះទៅទៀតយើងមើលឃើញថាការបំបាក់ស្មារតីអ្នកតស៊ូប្រឆាំងដើម្បីបានសិទ្ធិសេរីភាពក្រុមរបបលោកហ៊ុនសែនមិនត្រឹមតែប្រើទើបរត់ក្រោះជារបស់ជាតិនិងតុលាការដែលត្រូវធានាយុត្តិធម៌ស្មើភាពគ្នាចំពោះមុខច្បាប់នោះក្រុមលោកហ៊ុនសែនក៏បានបង្កើតក្រុមថ្មីមួយដែលល្បីសុខសាយ
ក្រុមបង្កក្រមាពាក់មុខគោបអាវខ្មៅដែលគេឲ្យនាមថ្មីថាឬក៏ហៅថាជាក្រុមបាតដៃទី3លោកលោកស្រីប្រិយមិត្តទូរទស្សនិកជនអិរិយាបថចុងក្រោយរបស់លោកហ៊ុនសែនហាក់បីដូចជាត្រឡប់ទៅរកអតីតកាលដែលគិតគីងស្រមៃស្ទើរតែរិលរត្រីថាគិតគឺអតីតសមមិត្តដែលមកដល់បច្ចុប្បន្នពិភពលោកគេហៅគិតថាជាបងធំទី2នៃរបបប៉ុលពតគិតបានបង្ហាញក្រឡាសាកាន់តែច្បាស់ក្រឡែតឲ្យពិភពលោកឃើញគឺបង្កក្រមាពាក់អាវខ្មៅតែអ្វីដែលផ្លេចក្នុងពេលនេះគឺហ៊ុនសែនអត់មានទ្រនាប់ជើងកង់ឡាននិងពាក់មុខបែបខ្មែរក្រហមតែប៉ុណ្ណោះយ៉ាងណាក៏ដោយចោះនេះគឺជារបបប្រែរូបមួយដែលយើងអាចសន្និដ្ឋានបានថារបបមួយនេះប្រកបណាស់គឺមានឆន្ទៈធ្វើទរណកម្មមកលើប្រជាពលរដ្ឋរបស់ខ្លួនលោកលោកស្រីប្រិយមិត្តទូរទស្សនិកជនកម្មវិធីផ្សាយប្រចាំថ្ងៃរបស់យើងបានបញ្ចប់ប៉ុណ្ណេះសូមទាញចំណាប់អារម្មណ៍លោកលោកស្រីប្រិយមិត្តទាំងអស់មកចាប់អារម្មណ៍ជាមួយនឹងវេទិកាទូរទស្សន៍ព្រះអាទិត្យកម្ពុជាដែលនឹងធ្វើការពិភាក្សាគ្នាទៅលើប្រធានបទហ៊ុនសែនសម្រេចចិត្តបិទព្រំដែនជាមួយវៀតណាមដោយក្តីអាណិតអាសូរហើយហ៊ុនសែនបារម្ភពីពលរដ្ឋវៀតណាមមិនបានចូលមកកាន់កម្ពុជាថាតើមានអាចកំបាំងអ្វីដែលហ៊ុនសែនអាណិតជនបរទេសខ្លាំងជាងប្រជាពលរដ្ឋរបស់ខ្លួនបើការប្រៀបធៀបបទវិភាគខាងដើមអំបញ្ញមិញគឺហ៊ុនសែនត្រៀមកំចាត់ពលរដ្ឋរបស់ខ្លួនហើយចោទប្រកាន់អ្នកណាដែលនិយាយពីករណី EBA ហ៊ុនសែនខឹងសម្បាខ្លាំងណាស់រហូតដល់ហៅលោករងឈុនថាអារងឈុនដែលវាខ្វាយខ្វល់ជាមួយនឹងសេដ្ឋកិច្ចរបស់ជាតិហើយខ្វាយខ្វល់នឹងរឿង EBA រឿងដែលហ៊ុនសែនច្រឡត់ខឹងក្នុងរូបភាពបង្កក្រមាអាវខ្មៅនោះគឺខឹងអ្នកណាដែលបន្តនិយាយពី EBAដើម្បីជ្រាបថាតើបុរសបង្កក្រមាខឹងសម្បាននឹង EBA ដល់កម្រិតណានោះសូមលោកលោកស្រីប្រិយមិត្តទូរទស្សនិកជនអស់មេត្តាស្ដាប់សម្ដីបុរសសង្ហាដើរបញ្ច្រាស់ទឹកវងវែងពិភពលោកមួយនេះបន្តិចសិនសូមអញ្ជើញហើយខ្ញុំមកតាមផ្លូវទៅឃើញអាមួយហ្នឹងគឺទៅនិយាយទៅតែពី EBA ទៅហើយ EBA ឲ្យទៅតែឯងទៅឯងពេញចិត្តក៏នៅស្រុកខ្មែរឯងពេញចិត្តទេឯងទៅនៅក្រៅទៅខ្ញុំបានចុះហត្ថលេខាហើយរឿង COVID មួយរឿងបញ្ហា EBA ប៉ះពាល់ 20% ក្នុងប៉ះពាល់ 20% រោងចក្រណាប៉ះពាល់ជាត្រូវប៉ះបើស្អីគេជាបឋមដើម្បីបន្តការងារគឺតទៅទៀតឲ្យមានភាពប្រកួតប្រជែងតទៅទៀតមិនអាចឲ្យអាអ្នកកាត់ទោសអាអ្នកត្រូវជាប់ទោសមិនបានកាត់ទោសទេអីហើយដូមអាមុតបោះឆ្នោតឯងឃោសនាដូមឯងឃោសនាទៅហើយដូអាហ្នឹងមុតបោះឆ្នោតតែក្រោយបោះឆ្នោតរួចហើយឯងមកទៀតដូអាហ្នឹងស្អីផែនការព្រួរំលំចុងក្រោយតែថ្ងៃផ្ដាច់ប្រាប់29ខែធ្នូឆ្នាំ2013អាហ្នឹងជាស្អីដែលជីទៅផុតនាំដល់មនុស្សស្លាប់នឹងរបួសនៅផ្លូវវែងស្អីអាហ្នឹងជាស្អីគិតមិនឲ្យគេកាត់ទោសឲ្យស្អីតែកាត់ហើយម្ដងនេះមិនមែនតែពាំងផ្លុងទេប្រាប់ឲ្យហើយកន្លែងផ្សេងតែការព្រមចេញគ្រប់ហើយគឺដាក់ហើយវាទៅទុកទេអរគុណលោកលោកស្រីប្រិយមិត្តទូរទស្សនិកជននេះគឺជាការលើកឡើងដើម្បីគម្រាមដល់ប្រព័ន្ធតុលាការនៅក្នុងព្រះរាជាណាចក្រកម្ពុជាដែលគ្រប់កលៈទេសៈលើការកាត់ក្តីជំនុំជម្រះរឿងណាដែលពាក់ព័ន្ធនឹងគណៈបព្វជិគឺហ៊ុនសែនបញ្ជាទៅតុលាការកាត់តាមពីខាងក្រោយយ៉ាងណាក៏ដោយចោះយើងមើលឃើញថានៅក្នុងរបបផ្ដាច់ការប្រទេសដែលមានមនុស្សម្នាក់គ្រប់គ្រងអំណាចតែម្នាក់ឯងនោះមិនមែនត្រឹមតែមីដឹកនាំដែលហាស្ដីនិយាយពីករណីតុលាការនោះទេសូម្បីតែមីធីវីការពារក្តីឲ្យបរិះកាន់អំណាចក៏ហ៊ានចោទប្រកាន់អះអាងមុនតុលាការចោទប្រកាន់ថាមានបរទេសចំនួន9ប្រទេសពាក់ព័ន្ធនឹងរឿងក្តីលោកកឹមសុខាក្រោយពីការស៊ូដេញដោលនិងការសម្ដែងការមិនពេញចិត្តពីសហគមន៍អន្តរជាតិមានស្ថានទូតសហរដ្ឋអាមេរិកជាដើមរបបក្រុងភ្នំពេញបានប្រើតុលាការដដែលឲ្យឆ្លើយដោះសារថាមិនបានចោទប្រកាន់នោះទេលើពីនោះទៅក្រសួងការបរទេសក៏បានចេញមួយច្រណត់ខឹងចោទប្រកាន់លោក Patrick Murphy អគ្គរដ្ឋទូតប្រចាំព្រះរាជាណាចក្រកម្ពុជាថាគ្មានអិរិយាបថការទូតបើទោះរបបរបស់ខ្លួនរត់តាមបរិះម្នាក់យ៉ាងណាក៏ដោយចោះ
លោកស្រីព្រីមិត្តទូរទស្សនិកជនខ្ញុំគណៈសមាភិបសូមធៀបឆ្លៀតឱកាសទាញចំណាប់អារម្មណ៍លោកស្រីមកចាប់អារម្មណ៍ជាមួយនឹងការសម្ដែងសមត្ថចិត្តរបស់លោកហ៊ុនសែនជាមួយនឹងជនបរទេសវិញម្ដងគឺជនជាតិគឺជាមួយនឹងប្រទេសចិនដែលហ៊ុនសែនបានធ្វើការតាំងចិត្តថាការសម្រេចចិត្តត្រឹមត្រូវបំផុតក្នុងការតាក់ទងជាមួយនឹងក្រុងប៉េកាំងនៅពេលនេះលោកស្រីព្រីមិត្តទូរទស្សនិកជនសូមអញ្ជើញទេសនាបន្តបន្តិចសិនសូមអញ្ជើញប្រទេសមួយចំនួនបានរើសអើងចំពោះជនជាតិចិនប្រទេសមួយចំនួនដឹកជំនះពលរដ្ឋរបស់ខ្លួនចេញពីប្រទេសចិនហើយបិទផ្លូវហោះហើរជាមួយនឹងប្រទេសចិនក៏ប៉ុន្តែខ្ញុំប្រកាសណាខ្ញុំឯនេះវិញបែរជាមិនធ្វើដូច្នោះទេមិនជំនះប្រជាជនកម្ពុជាយើងនិស្សិតកម្ពុជាយើងចេញពីសាធារណរដ្ឋប្រជាមានិតចិនទេហើយមិនត្រឹមតែមិនជំនះមិនបិទជើងហោះហើរនឹងការធ្វើដំណើរការរើសអើងចំពោះទេសចរចិនពលរដ្ឋចិនដែលធ្វើការនៅកម្ពុជាតែបែរជាខ្ញុំប្រកាសណាខ្ញុំធ្វើដំណើរទៅកាន់ប្រទេសចិនសាធារណរដ្ឋប្រជាមានិតចិនដើម្បីបង្ហាញពីសាមគ្គីភាពជាមួយនឹងកិច្ចខិតខំប្រឹងប្រែងរបស់ថ្នាក់ដឹកនាំក៏ដូចជាប្រជាជនចិននៅក្នុងការទប់ស្កាត់នៅការរីករាលដាលនៃជំងឺឆ្លងដែលគេហៅថា COVID-19 ដែលពេលនោះហៅថាកូវីដ ថ្មីយើងសម្រេចចិត្តនេះត្រឹមត្រូវខ្ញុំគិតថានេះមិនមែនគ្រាន់តែជាការសម្រេចចិត្តត្រឹមត្រូវទេគឺមហាត្រឹមត្រូវសម្រាប់អរគុណលោកស្រីព្រីមេទូនេជនជាមួយនឹងជនបរទេសហ៊ុនសែនសម្ដែងសមត្ថចិត្តសាមគ្គីភាពនិងចាត់ទុកថាជាការសម្រេចចិត្តត្រឹមត្រូវនិងមហាត្រឹមត្រូវប៉ុន្តែជាមួយនឹងសេចក្តីសុខរបស់ជាតិវិញហ៊ុនសែនមិនបាននិយាយសំបីបន្តិចលោកស្រីព្រីមេទូនេជនដោយសារពេលវេលារបស់យើងរត់លឿនរហ័សឥឡូវនេះលោកវគ្គមិនកិត្តិយសក៏បានអញ្ជើញចូលមកដល់បន្ទប់ផ្សាយបន្តផ្ទាល់របស់ទូរទស្សន៍ព្រះអាទិត្យកម្ពុជាហើយគឺលោកគឹមសុខដែលនឹងចូលរួមធ្វើការពិភាក្សាចំពោះប្រធានបទនេះសូមចម្រើនពរលោកគឹមសុខថ្វាយបង្គំបងថ្វាយបង្គំលោកគឹមសុខលោកបានស្ដាប់សម្លេងលោកហ៊ុនសែនជាហូហែមកហើយករណីនៃការគំរាមកំចាត់ប្រជាពលរដ្ឋរបស់ខ្លួនអំណូតច្រើនសន្តានរបស់លោកហ៊ុនសែនមកនេះក៏ប៉ុន្តែងាកទៅលើការបិទព្រំដែនវិញដែលទាំងសម្ដីសម្ដៅរបស់លោកហ៊ុនសែនក៏រៀងអ៊ូលដើមកបន្ទន់អេរិយាបថសម្បើមមិនត្រឹមតែប៉ុណ្ណោះបង្ហាញថាអាណិតជនជាតិវៀតណាមតើការបិទបង្គោលព្រំដែននៅពេលនេះគ្រាន់តែធ្វើឡើងដើម្បីលួងចិត្តប្រជាពលរដ្ឋរបស់ខ្លួនឬក៏ឆ្លើយតបពិតប្រាកដបើឆ្លើយតបពិតប្រាកដហេតុអីបានចាំសុំការយោគយល់សូមចេញលោកកំសុខការបិទព្រំដែនមែនតែទៅមិនមែនហ៊ុនសែនធ្វើទេគឺយួនអ្នកធ្វើហើយហ៊ុនសែនគ្រាន់តែធ្វើតាមក្រោយធ្វើដោយទុនភ្លុនប៉ុន្តែអ្វីដែលខ្ញុំក៏សង្កល់គឺថាប្រសិនបើហ៊ុនសែនមានអរិយាប័ត្រការទូតទុនភ្លុនបែបនេះជាសកលជាមួយបណ្ដាប្រទេសផ្សេងៗដោយដែលគាត់ធ្វើជាមួយយួនណាប្រទេសកម្ពុជាមិនធ្លាក់ដល់កម្រិតហ្នឹងទេបើទោះបីជាយ៉ាងណាក៏នៅអាចនិយាយគ្នាបានដោះស្រាយបញ្ហាធំៗរបស់ជាតិបានហើយពេលនេះទៀតជាពេលដែលត្រូវបង្រួមខ្មែរប្រមូលធម៌ពលនៅក្នុងការប្រយុទ្ធប្រឆាំងនឹងមេរោគកូវីដ អ្នកណាមានសមត្ថភាពធ្វើប៉ុណ្ណាគួរតែបើកឱកាសគេចូលរួមឧទាហរណ៍ថាបកប្រឆាំងយ៉ាងហោចណាស់បកប្រឆាំងមានអ្នកគាំទ្រច្រើនណាស់ដូច្នេះបកប្រឆាំងអាចនិយាយទៅកាន់អ្នកគាំទ្ររបស់ខ្លួនឲ្យជឿទុកចិត្តអំពីវិធានការនានាហើយនឹងជួយជ្រោមជ្រែងរៃអគិសអីចឹងទៅនេះប្រសិនបើលោកហ៊ុនសែនមានសមានចិត្តជួយជាតិពិតប្រាកដណាងាកមករឿងបិទព្រំដែននេះវិញរឿងបិទព្រំដែននេះបើយើងមើលខ្លឹមសារតកតងនឹងកូវីដវិញគឺពិតជាអញ្ចឹងហើយតែពិតទៅយួនបិទដោយមានហេតុផលរបស់យួនច្បាស់លាស់ចំណុចទី1យួនមានចារកម្មរបស់គេតាំងពីថ្នាក់កំពូលដល់ថ្នាក់រឹសអេតចាយដូច្នេះគេដឹងថាតើទំហំនៃការឆ្លងមេរោគកូវីដ នៅប្រទេសកម្ពុជានឹងកម្រិតណាចំណុចទី2យួនច្បាស់ជាសិក្សានៅប្រទេសអ៊ីតាលីដំបូងរកឃើញអ្នកទេសចរចិន2នាក់ឆ្លងមេរោគកូវីដ បកប្រឆាំងបានស្នើឲ្យបិទការហោះហើររវាងអ៊ីតាលីនិងចិនក៏ប៉ុន្តែរដ្ឋាភិបាលអ៊ីតាលីដោយខ្លាចបាត់ផលប្រយោជន៍ក្នុងគម្រោងខ្សែក្បាត់មួយផ្លូវមួយជាមួយចិន
ក៏រក្សាទៅដែរហើយដោយអ៊ីតាលីក្នុងរដូវត្រជាក់នេះវាមិនមែនជាប្រទេសត្រជាក់ដូចប្រទេសនៅអឺរ៉ុបផ្សេងទៀតបូកនឹងជាតំបន់ប្រវត្តិសាស្ត្រសកលលោកច្រើនផងដូច្នេះអ្នកទេសចរទៅមើលច្រើនម្ល៉េះហើយក៏មានការរីករាលដាលនៅប្រទេសអ៊ីតាលីដោយសារការរីករាលដាលនៅប្រទេសអ៊ីតាលីនឹងហើយទើបមានការរីករាលដាលធំនៅអឺរ៉ុបហើយទៅដល់អាមេរិកជាបន្តបន្ទាប់ដោយមិនបានដឹងជាមុនដោយសារតែគេប្រុងប្រយ័ត្នតែចិនបិទតែចិនដល់ទៅពេលចិនបាននាំការចម្លងទៅអ៊ីតាលីដូច្នេះគេអាចបានដឹងម្ល៉េះហើយមានការរីករាលដាលខ្ញុំគិតថាយួនច្បាស់ជាសិក្សាយ៉ាងហោចណាស់ពីចំណុចហ្នឹងដើម្បីពិចារណាថាការដែលទី1លោកហ៊ុនសែនបើកឲ្យចិនចេញចូលប្រទេសកម្ពុជាដោយសេរីហើយសមត្ថភាពវិទ្យាសាស្ត្ររបស់កម្ពុជាខ្សោយគ្រប់គ្រងមិនបានទី2លាក់ព័ត៌មានហើយយកកូវីដ -19 ទៅធ្វើជាលបាយនយោបាយឯទៀតដូច្នេះការរីករាលដាលវាធំរហូតទៅដល់យួនអាចគិតថាតើកម្ពុជាប្រសិនបើនៅតែមាននយោបាយបែបហ្នឹងអាចទៅជាករណីនៃការរីករាលដាលទៅដល់តំបន់អាស៊ានទាំងមូលហើយវៀតណាមវានៅជាប់នឹងកម្ពុជាផងដូច្នេះយួនគេខ្លាចមែនទែនណាវាដូចអ៊ីតាលីអញ្ចឹងខ្លាចទៅជាតំបន់ឬប្រភពនៃការឆ្លងរីករាលដាលនៅអឺរ៉ុបតែម្ដងប៉ុន្តែតាមខ្ញុំបកករណាមើលករណីហ្នឹងមិនមែនជាករណីធំទី1ទេបើទោះបីជាមានការភ័យមេរោគកូវីដ -19 ក៏ដោយណាមិនមែនជាករណីអតិភិបដែលយួនបិទទេពីព្រោះបើសិនជាចំណុចអតិភិបដែលយួនបិទក្នុងរឿងកូវីដ -19 ណាហើយយួនពិតជាយកចិត្តទុកដាក់នឹងជនជាតិខ្លួនដើម្បីការពារកុំឲ្យឆ្លងមេរោគកូវីដ -19 មែនណាយួនច្បាស់ជាដឹងថាប្រព័ន្ធសុខាភិបាលកម្ពុជាខ្សោយជាងយួនឆ្ងាយណាស់ដូច្នេះយួនត្រូវប្រមូលជនជាតិយួនទៅប្រទេសយួនវិញហើយដើម្បីជួយមើលថែទាំពិនិត្យតាមដានបើសិនជាគិតអំពីសុខភាពជនជាតិខ្លួនមែនចំណុចទី1ចំណុចទី2បើសិនជាគិតអំពីការឆ្លងរីករាលដាលនៃមេរោគកូវីដ -19 ការបារម្ភវាចេះតែមានក៏ប៉ុន្តែបើយើងមើលរបាយការណ៍និងសេចក្តីថ្លែងរបស់លោកហ៊ុនសែនថាជនជាតិខ្មែរតិចណាស់ដែលឆ្លងទៅយួនដូច្នេះយួនអាចគ្រប់គ្រងបានមានតែយួនទេសូម្បីតែក្នុងករណីកូវីដ -19 ផងចូលមកប្រទេសកម្ពុជាគ្រាន់តែថ្ងៃទី20ហ្នឹងជាង300នាក់ខ្មែរតិចណាស់បើខ្មែរចូលតិចមានន័យថាយួនអាចគ្រប់គ្រងបានទេក្នុងករណីហ្នឹងមានន័យថាវាមិនមែនជាមូលហេតុកូវីដ -19 ធំចម្បងទេបើតាមខ្ញុំកណាមើលវាជាហេតុនយោបាយនៅពីលើរឿងហ្នឹងយួនអាចគោះខ្នងលោកហ៊ុនសែនក្នុងករណីដែលលោកហ៊ុនសែនកាន់តែស្និទ្ធជាមួយចិនគោះខ្នងនៅត្រង់ថាក្នុងដំណាក់កាលចុងក្រោយគណៈបកប្រជាជនទាំងលោកហ៊ុនសែនមុននឹងទស្សនកិច្ចទៅស្រុកយួនតើតែយួនហៅទៅណាមានកិច្ចការអីយួនហៅទៅប្រាប់ណាក៏ប៉ុន្តែទៅជាមួយចិនវិញគឺឈ្មោះទៅរកចិនតែម្ដងលោកហ៊ុនសែនកំពុងតែមាននយោបាយមួយគឺអាចនឹងមិនទុកចិត្តយួននៅក្នុងការជួយការពារអំណាចរបស់ខ្លួនជាពិសេសកូនរបស់ខ្លួនបានទេអញ្ចឹងហើយបានជាលោកហ៊ុនសែនងាកទៅឲ្យចិនជាអ្នកជួយការពារអំណាចកូនប្រុសរបស់ខ្លួនដោយនាំលោកហ៊ុនម៉ាណែតទៅណែនាំចំពោះប្រធានាធិបតីស៊ីជីនពីងរបស់ចិនអញ្ចឹងប៉ុន្តែកុំភ្លេចណាទោះបីជាមួយយួនក៏ដោយជាមួយចិនក៏ដោយខ្មែរគ្រោះធំដូចគ្នាចំណុចនេះខ្ញុំករណានឹងបង្ហាញតទៅទៀតថាតើគ្រោះធំអ្វីប្រសិនបើមានចម្ងល់តាក់ទងនឹងបញ្ហាឬក៏រឿងរ៉ាវដែលខ្ញុំប្រកាសណាបានលើកឡើងអរគុណលោកក៏តាក់ទងនឹងចំណុចដែលលោកបានលើកឡើងថាយួនគោះខ្នងហ៊ុនសែនដោយសារហ៊ុនសែនងាកទៅរកចិនខ្លាំងពេកនេះថាតើហ៊ុនសែនអាចនឹងបង្ខំចិត្តជ្រែកកម្ពុជាទៅជាពីរជំរែកដើម្បីលួងចិត្តយួនផងលួងចិត្តចិនផងទេហើយក្នុងកលៈទេសៈមួយដែលហ៊ុនសែនជ្រែកកម្ពុជាទៅជាពីរជំរែកលួងចិត្តចិននិងយួននោះតើហានិភ័យសម្រាប់កម្ពុជានឹងខ្ពស់ដល់កម្រិតណាសូមជឿនេះក៏អាចឆ្លើយទៅនឹងសំណួរទី1ដែលកណាផ្លេចឆ្លើយដែររឿងនេះវាត្រូវតែអញ្ចឹងតាមដំណើររបស់លោកហ៊ុនសែនគឺពិតជាអញ្ចឹងមែនហើយពីព្រោះអីបើទោះបីជាលោកហ៊ុនសែនមកដល់ពេលនេះមិនទុកចិត្តយួន 100% នៅក្នុងការជួយជ្រោមជ្រែងអំណាចកូនប្រុសរបស់គាត់ក៏ដោយក៏ប៉ុន្តែតាមប្រវត្តិដែលគាត់បានឡើងកាន់អំណាចដោយសារការជ្រោមជ្រែងទាំងស្រុងរបស់យួនម្ល៉េះហើយយួនមានចារកម្មរបស់គេពេញប្រទេសកម្ពុជា
ហ៊ុនសែនបើទោះបីជាយ៉ាងណាមិនអាចដកខ្លួនចេញពីយួន 100% បានទេនៅតែព្យាយាមបំរើប្រយោជន៍យួនតាមអ្វីដែលលោកហ៊ុនសែនអាចឆ្លៀតហើយប្រឹងឆ្លៀតបំផុតណាប្រឹងបំផុតកុំឲ្យយួនភ័យបារម្ភសន្ទុះកុំឲ្យយួនខឹងខ្លាំងពេកដោយដែលជារបាយការណ៍ដែលគាត់បានចេញជាសម្លេងអញ្ចឹងយើងគិតទៅមើលយួនមើលងាយដល់កម្រិតណាយួនបិទមិនប្រាប់ហើយចាប់ផ្ដើមអនុវត្តហើយលោកហ៊ុនសែនឆ្លើយតបទៅវិញកម្រិតណាឆ្លើយតបទៅវិញជូនដំណឹងគេជាង48ម៉ោងមុនយួនអត់បានប្រាប់ទេមកពីយួនដឹងថាបើទោះបីជាលោកហ៊ុនសែនព្យាយាមទៅពឹងចិនចង់យកចិនធ្វើជាបងធំទី1លើយួនចំពោះអំណាចរបស់គាត់ក៏ដោយក៏ប៉ុន្តែលោកហ៊ុនសែនមិនអាចងាកចេញពីយួនភ្លាមបានទេអញ្ចឹងហើយបានជាលោកហ៊ុនសែនប្រើអរិយាប័ត្រឆ្លើយតបទៅយួនដោយប្រយ័ត្នប្រយែងបំផុតយើងពិចារណាគាត់ប្រាប់ថាគាត់យល់ណាស់គេបិទដោយបញ្ជូនដំណឹងទៅគាត់ផងប្រសិនបើយួនឲ្យតម្លៃហ៊ុនសែនមែនណាគេជូនដំណឹងហើយគេប្រាប់មួយម៉ាត់ហើយនេះគេមិនប្រាប់មួយម៉ាត់ទេគេអនុវត្តទៅទៀតហើយគាត់បានស្នើឲ្យជនជាតិវៀតណាមនឹងកុំមកប្រទេសកម្ពុជាលោកហ៊ុនសែនគាត់ថាស្នើឲ្យជនជាតិវៀតណាមកុំឲ្យចូលមកប្រទេសកម្ពុជាដោយសារអីបើជនជាតិវៀតណាមចូលមកប្រទេសកម្ពុជាគាត់ពិបាកថាបើមិនឲ្យខ្លាចយួនខាងតែបើឲ្យវាទៅជាបង្ហាញនូវភាពអន់ជ្រុលពេករបស់គាត់អញ្ចឹងទៅជាវល់ជនជាតិវៀតណាមហ្នឹងថាកុំមកអីគាត់ពិបាកដោះស្រាយណាគាត់ចង់ប្រាប់អញ្ចឹងហើយមួយវិញទៀតលោកហ៊ុនសែនខ្លួនឯងអត់ហ៊ានប្រឈមទេករណីជាមួយយួនអត់ហ៊ានប្រឈមទេឧទាហរណ៍គាត់ទៅហ៊ានប្រកាសបើកវេទិកាប្រកាសបិទជើងហោះហើរពីអាមេរិកពីប្រទេសផ្សេងប៉ុន្តែជាមួយយួនគាត់ប្រាប់ថាសូមឲ្យលោកសខេងគាត់យកលេសថាលោកសខេងជារដ្ឋមន្ត្រីត្រូវវិសាយត្រូវការងារហ្នឹងលោកសខេងជាអ្នកចាត់ការដោយសារអីបើសិនជាបានប្រយោជន៍ធំវាមិនប៉ះពាល់ទៅដល់គាត់វិញណាមិនមែនគាត់រុញឲ្យលោកសខេងទេគឺគាត់ធ្វើខ្លួនគាត់ទេប៉ុន្តែប៉ះជាមួយយួនគាត់អត់អៀនទេគាត់ត្រូវរុញឲ្យលោកសខេងជាអ្នកធ្វើឲ្យលោកសខេងគាត់ក៏ពិបាកដែរមិនដឹងធ្វើយ៉ាងម៉េចទេពីព្រោះលោកហ៊ុនសែនរុញឲ្យគាត់ទៅហើយជាការងារដែលត្រូវនឹងក្រសួងរបស់គាត់ទៅទៀតដូច្នេះបើយើងមើលអរិយាប័ត្ររបស់លោកហ៊ុនសែនអរិយាប័ត្រនេះវាគាត់ពិតជាងាកទៅចិនច្រើនមែនក៏ប៉ុន្តែគាត់ក៏ដឹងច្បាស់ណាស់ថាកម្លាំងរបស់យួននៅប្រទេសកម្ពុជាមិនអាចធ្វើឲ្យគាត់ក្លាយទៅជាអ្នកប្រឆាំងយួនបានទេសំណួររបស់ព្រះអង្គថាតើនឹងបែងចែកកម្ពុជាទេច្បាស់ណាស់ដំណើរវានឹងបែងចែកផលប្រយោជន៍នៅលើទឹកដីកម្ពុជារវាងយួនហើយនិងចិនគ្រាន់តែលោកហ៊ុនសែនត្រូវពិចារណាថាតើទុកចិត្តយួនឲ្យរបៀបណានៅក្នុងដំណាក់កាលនេះពីព្រោះអីពីព្រោះយួនមានទំនាក់ទំនងល្អជាមួយអាមេរិកក្នុងកាលៈទេសៈដែលលោកហ៊ុនសែនដើរបញ្ច្រាស់អំពីនយោបាយអាមេរិកនិងសហភាពអឺរ៉ុបហើយងាកទៅរកចិនទាំងស្រុងងាកទៅរកចិនដែលផលប្រយោជន៍រវាងយួននិងចិនវាតិចហើយងាកទៅរកចិនពីព្រោះយួននិងចិនមានជាសត្រូវប្រវត្តិសាស្ត្រផងសត្រូវក្នុងមិនមែនជាសត្រូវទេយើងកុំអាចប្រើពាក្យថាសត្រូវវាទៅជាមានវិវាទធំនៅក្នុងតំបន់ក្នុងស្ថានភាពបច្ចុប្បន្នផងម្ល៉េះហើយជាមិនរួចទេនយោបាយរបស់លោកហ៊ុនសែនណាវាចូលនាំកម្ពុជាឲ្យចូលវិបត្តិកាន់តែធំវិបត្តិកាន់តែធំនៅក្នុងប្រទេសកម្ពុជាពីព្រោះយើងគិតទៅមើលយួននិងចិនហែកគ្នានៅលើទឹកដីនៃប្រទេសកម្ពុជាហើយករណីនេះណាគ្រោះថ្នាក់ដូចគ្នាសម្រាប់ប្រទេសកម្ពុជាបើទោះបីជាលោកហ៊ុនសែនអាចងាកចេញពីយួនច្រើនក៏ដោយហើយងាកទៅចិនក៏នៅតែគ្រោះថ្នាក់យ៉ាងម៉េចយើងថាចិនមិនជាប់ទឹកដីប្រទេសកម្ពុជាទេក៏ប៉ុន្តែចិនកុំភ្លេចថាមានប្រជាពលរដ្ឋរបស់ខ្លួនមិនតិចជាង1300លាននាក់ទេឧទាហរណ៍ថាចិនបញ្ជូនមកតែ10លាននាក់ចូលប្រទេសកម្ពុជាបើទោះបីជាទឹកដីកម្ពុជាមិនជាប់ចិនក៏ចិនគ្រប់គ្រងកម្ពុជាយ៉ាងទៀតដូចតែគ្នាទេស្ថានភាពកម្ពុជាបើទោះបីជាងាកទៅចិន 100% ចេញពីយួនក៏ដោយឬនៅជាមួយយួនក៏ដោយគឺគ្មានស្ថិរភាពទេក្រៅតែទីនយោបាយមួយគត់គឺការព្យាយាមផ្សះផ្សារវាងខ្មែរនិងខ្មែរបាទតែលោកហ៊ុនសែនត្រូវយល់អំពីតម្លៃហ្នឹងណាការផ្សះផ្សាររវាងខ្មែរនិងខ្មែរដោះស្រាយបញ្ហាកូវីដជាក់ស្ដែងផងដោះស្រាយបញ្ហាជាតិជាក់ស្ដែងផងឈរដោយឯករាជ្យក្នុងលក្ខខណ្ឌនៃខ្លឹមសាររដ្ឋធម្មនុញ្ញមានទំនាក់ទំនងល្អថ្លឹងថ្លែងរវាងអាមេរិកចិនប្រទេសផ្សេងស្មើមុខអាហ្នឹងទើបអាចរក្សាលំនឹងនៃប្រទេសកម្ពុជាបានបើធ្វើដោយលោកហ៊ុនសែនបច្ចុប្បន្នណាគុំសម័យថាងាកចេញពីយួន 100% បានឧទាហរណ៍ណាប៉ុន្តែងាកមិនបានទេប៉ុន្តែឧទាហរណ៍ងាកចេញពីយួន 100% បានហើយទៅចិនថាមិនគ្រោះថ្នាក់មែនទេ
ពីព្រោះចិនប្រើប្រាស់កម្ពុជាក្នុងបបហេតុប្រយោជន៍នយោបាយរបស់ចិនសុទ្ធសាធឧទាហរណ៍មានការសង្ស័យអំពីមូលដ្ឋានទ័ពឧទាហរណ៍ករណីនៃការយកក្រុងព្រះសីហនុឬខេត្តកោះកុងតំបន់មួយចំនួនវាទៅជាតំបន់ដែលចិនគ្រប់គ្រងគ្រប់ស្ថានភាពអស់ទៅហើយហ្នឹងដោយលោកហ៊ុនសែនចាំតែប្រមូលលុយហ្នឹងម្ល៉េះហើយវាគ្រោះថ្នាក់ដូចគ្នាអរគុណលោកកឹមសុខតេតងនឹងចំណុចនេះអាត្មាមើលឃើញទោះជាហ៊ុនសែនបានងាកខ្លួនចេញពីយួនទៅចាប់ចិនហើយយួនចាត់ទុកថាជាតំបន់ចែកអំណាចនៅក្នុងព្រះរាជាណាចក្រកម្ពុជាក៏ដោយចុះក៏ប៉ុន្តែរឿងហានិភ័យធំមួយទៀតបើសិនជាហ៊ុនសែនអាចប្រតងអំណាចបានជាមួយនឹងចិនជ្រៅសត្រូវមួយទៀតគឺគេមិនទិលសង្ស័យដោយករណីសហរដ្ឋអាមេរិកចេញសេចក្តីថ្លែងការណ៍ក្រសួងការបរទេសក៏ចេញអនុប្រធានាធិបតីក៏ចេញករណីនៃការធ្វើប្រលានយន្តហោះលួចលាក់របស់ជនជាតិចិនដូច្នេះថាតើបើហ៊ុនសែនងាកខ្លួនរួចពីចិនពីយួនទៅអបចិនតើហ៊ុនសែនអាចងាកខ្លួនរួចពីខ្សែភ្នែកអន្តរជាតិនិងពីសម្ពាធអន្តរជាតិទេលោកកឹមសុខសូមជឿដូចកណាបញ្ជាក់អញ្ចឹងក្នុងស្ថានភាពកម្ពុជាគ្មានជំរើសណាល្អក្រៅតែពីបរោបរោមខ្មែរនិងខ្មែរទេបើទោះបីជាលោកហ៊ុនសែនមានសមត្ថភាពងាកចេញពីយួនទៅចិន 100% ក៏កម្ពុជាអត់បានសុខដែរពិតជាអត់បានសុខក្រៅតែពីបរោបរោមខ្មែរហើយធ្វើតាមខ្លឹមសាររដ្ឋធម្មនុញ្ញដោយសារអ្វីដែលថាមិនបានសុខទី1យួនចាក់ស្រេះនៅក្នុងប្រទេសកម្ពុជាតាំងពីដើមរៀងមកទៅហើយយួនចាក់ស្រេះតាំងពីក្បាលកំពូលអ្នកដឹកនាំរហូតទៅដល់មានចារកម្មថ្នាក់កណ្ដាលយួនបានបញ្ជ្រាបគ្នាគេទៅក្នុងមន្ត្រីរាជការគ្រប់កន្លែងតំបន់សំខាន់កងទ័ពប៉ូលីសរហូតទៅដល់មានទាំងចារកម្មយួនឬអេចាយនៅក្នុងប្រទេសកម្ពុជាបានតែគ្រប់មូលដ្ឋានទាំងអស់យួនដឹងទាំងអស់យួនមានសមាគមទូទាំងប្រទេសហើយសមាគមរបស់យួនមានទាំងអាវុធទៅទៀតដើម្បីការពារខ្លួនគេមាននៅគ្រប់ខេត្តហើយគ្រប់ខេត្តនីមួយៗហ្នឹងមានតំបន់ណាមានយួនច្រើនមានសមាគមតាមតំបន់តូចៗរបស់គេទៅទៀតដូច្នេះបើទោះបីជាលោកហ៊ុនសែនងាកចេញពីយួនឬប្រកាសថាងាកចេញពីយួនក៏ដោយក៏មិនអាចទៅរួចដែរដោយសារអីដោយសារតែកម្លាំងជាតិខ្មែរវាមានតែក្រុមលោកហ៊ុនសែនតែមួយហើយមិនបំរើខ្មែរនឹងស្មោះត្រង់នឹងខ្មែរទៀតដូច្នេះទប់ទល់ឯណានឹងកម្លាំងយួននៅក្នុងប្រទេសកម្ពុជាបានទី1ទី2យើងថាចិនជាអ្នកទប់ទល់ចិនទប់ទល់ក៏ទប់ទល់មិនរួចភ្លាមដែរដោយសារអីកម្លាំងដែលគេចាក់ស្រេះយូរទៅហើយគេដឹងមូលដ្ឋានអស់ទៅហើយគេត្រៀមខ្លួនអស់ទៅហើយចិនចូលតាមក្រោយទេចិនមានលុយចូលតាមក្រោយទេដូច្នេះមានអ្វីអាចទប់ទល់នឹងការអុកឡុករបស់យួនបានគ្មានទេហើយបើសិនជាងាកទៅចិនឧបមាទេឧបមាយើងគ្រាន់តែឧបមាថាទប់ទល់នឹងយួនបានទៅចុះហើយងាកទៅចិនវិញក៏គ្មានអ្វីដែលអាចមានស្ថិរភាពដល់សង្គមកម្ពុជាដែរពីព្រោះបើងាកទៅចិន 100% ចិនគ្រប់គ្រងមនោគមវិជ្ជានយោបាយគ្រប់គ្រងយន្តការដឹកនាំរដ្ឋ 100% ដូចតែគ្នាហ្នឹងហើយបើចិនគ្រប់គ្រង 100% ដូចគ្នាសួរថាចិនមកគ្រប់គ្រងខ្មែរដើម្បីជួយខ្មែរឬក៏ចិនយកខ្មែរធ្វើជាទ្រនាប់នៃនយោបាយតំបន់ហើយនឹងទាញយកប្រយោជន៍ពីខ្មែរច្បាស់ណាស់ខ្មែរនឹងខ្លាយទៅជាទ្រនាប់នៃនយោបាយតំបន់ហើយនឹងបំរើផលប្រយោជន៍ចិនបើបំរើផលប្រយោជន៍ចិនអ្វីដែលចិនបានធ្វើចិនមានបញ្ហាជាមួយយួនដូច្នេះខ្មែរនឹងទៅជាមូលដ្ឋានដែលចិនប្រើដើម្បីប្រឆាំងយួនប្រឆាំងនឹងប្រទេសផ្សេងៗទៀតប្រឆាំងនឹងប្រទេសនៅក្នុងតំបន់យើងនិយាយថាអូចិនប្រឆាំងយួនយើងចង់បានណាល្អណាស់យើងនិយាយឃ្លានឹងប្រយោគនឹងមួយម៉ាត់ស្ដាប់ទៅគួរឲ្យស្វាគមន៍ក៏ប៉ុន្តែនៅពេលដែលចិនប្រឆាំងយួនយកទឹកដីខ្មែរប្រឆាំងយួនធ្វើបាបវាទៅជារឿងធ្វើបាបខ្មែរទៅវិញពីព្រោះវាជាការដុតបញ្ឆេះនៅអាវុធទំនើបអាវុធសម័យទំនើបនៅលើទឹកដីរបស់ខ្មែរដូច្នេះវាជារឿងដែលធ្វើឲ្យខ្មែរគ្រោះថ្នាក់ទៅវិញទេដោយដែលខ្ញុំកណាបានបញ្ជាក់ថាប្រសិនបើចិនគ្រប់គ្រង 100% ចិនបញ្ជូនតែជនជាតិចិនមក10លាននាក់គ្រប់គ្រងខ្មែរតាមបែបដែលចិនចង់គ្រប់គ្រងបានយ៉ាងងាយហើយនៅក្នុងកលៈទេសៈដែលចិនចង់ធ្វើអ្វីមួយដូចជាមានការសង្ស័យអំពីមូលដ្ឋានទ័ពការរកស៊ីមិនត្រឹមត្រូវជួញដូរមិនត្រឹមត្រូវមិនចង់និយាយឲ្យបានច្រើនអំពីការជួញដូរមិនត្រឹមត្រូវនឹងទេក៏ប៉ុន្តែសួរថារឿងទាំងអស់នោះអាចលាក់បាំងជាមួយនឹងផ្នែករបស់សហគមន៍អន្តរជាតិបានអត់បានទេពីព្រោះសម័យនេះជាសម័យបច្ចេកវិទ្យាគេហោះដល់ឋានប្រច័ណ្ឌទៅហើយអត់បានទេម្ល៉េះហើយទ
ទោះបីជានៅជាមួយយួនឬងាកទៅចិន 100% ចេញពីយួនក៏ដោយគឺកម្ពុជាវាស្ថិតនៅក្នុងតំបន់ដែលក្តៅដដែលទេក្តៅនៅក្នុងក្រសែភ្នែករបស់សហគមន៍អន្តរជាតិដែលគេមើលឃើញថាមេដឹកនាំរបស់ខ្មែរនេះយកប្រទេសកម្ពុជាឯងធ្វើជាឈ្នន់ឬធ្វើជាឧបករណ៍ដើម្បីកសាងនៅមូលដ្ឋានត្រឹមតែអំណាចគ្រួសាររបស់ខ្លួនតែប៉ុណ្ណឹងដូច្នេះគ្មានអ្វីដែលជាផ្លូវចម្រើននិងអាចដោះស្រាយបញ្ហាខ្មែរបានទេអរគុណលោកកឹមសុខខាងតាមថាការដោះស្រាយបញ្ហាខ្មែរមានតែខ្មែរនេះលោកហ៊ុនសែននេះចេះរំលឹកខ្លួនឡើងអរគុណលោកអាចដោះស្រាយបញ្ហាបានអរគុណលោកបានលើកឡើងថាមានតែងាកមកធ្វើការជាមួយខ្មែរនិងខ្មែរមានស្មារតីខ្មែរនិងខ្មែរប៉ុន្តែចុងក្រោយនេះដោយហេតុ3ធំហេតុទី1គឺបញ្ហាសេដ្ឋកិច្ចដែលគេដកបំពេញអនុគ្រោះពន្ធហេតុទី2សម្ពាធនយោបាយពីប្រទេសក្នុងគណៈបកខ្លួនឯងផងពីប្រជាពលរដ្ឋផងហើយហេតុទី3ពីបញ្ហាកូវីដ -19 ផងថាតើហ៊ុនសែនអាចនឹងដូរចិត្តពីយកខ្មែរធ្វើជាសត្រូវមកនិយាយដើម្បីការពារផលប្រយោជន៍ខ្មែរទេបើសិនជាសម្ពាធទាំង3នេះវាដាក់បន្ទុកទៅលើលោកហ៊ុនសែនហើយតើវាជាពេលវេលាសមរម្យសម្រាប់លោកហ៊ុនសែនហើយនៅលោកកឹមសុខសូមជឿសម្ពាធនឹងធំណាស់បើយើងមើលសម្ពាធកូវីដ -19 នេះមិនមែនតូចទេសម្ពាធនៃវិបត្តិហែកគ្នាចិននិងយួននៅលើទឹកដីខ្មែរដែលលោកហ៊ុនសែនកំពុងតែដើរខុសនេះក៏មិនមែនតូចដែរសម្ពាធ EBA ដែលធ្វើឲ្យសេដ្ឋកិច្ចលំចង់នេះក៏មិនមែនជារឿងតូចដែរសម្ពាធអស់ទាំងនេះគឺពិបាកទ្រាំណាស់សម្រាប់លោកហ៊ុនសែនប៉ុន្តែមើលលោកហ៊ុនសែនដូចជាគាត់អាចជ្រុលផ្លូវហើយអាចនឹងមិនពិចារណាច្រើនអំពីការព្យាយាមសម្រុះសម្រួលខ្មែរទេដោយសារតែភាពមានះរបស់គាត់យើងមើលករណីកូវីដ -19 ចុងក្រោយកូវីដ -19 ចុងក្រោយនេះវាអាចដល់កម្រិតមួយកម្រិតដែលលោកហ៊ុនសែនប្រើប្រាស់កូវីដ -19 ទៅជារឿងដែលគាត់បង្កើតទំនាក់ទំនងដល់ជំរឿមួយជាមួយចិនដោយដែលគាត់ប្រើករណីដែលប៉ុលពតសម្លាប់ខ្មែរដែលលោកប៉ែនសវណ្ណប្រឆាំងយួនទៅជាករណីដែលគាត់ចូលគៀកនឹងយួនហើយកសាងនៅយុទ្ធសាស្ត្រឡើងកាន់អំណាចតាមរយៈការបន្ទប់របស់យួនដូចជាផែនការខ5ជាដើមអ្នករឿងកូវីដ -19 នេះណាលោកហ៊ុនសែនអាចប្រើលក្ខខណ្ឌនៅក្នុងការចេញចូលជាមួយចិនបានងាយជាងមុនទៅទៀតដែលធ្វើឲ្យយួនពិបាកនឹងនិយាយបានតែពិបាកនឹងជំទាស់ត្រង់ណាកូវីដ -19 មាននៅក្នុងប្រទេសកម្ពុជាកូវីដ -19 រីករាលដាលហ៊ុនសែនអាចប្រើហេតុផលថាដើម្បីប្រយុទ្ធប្រឆាំងកូវីដ -19 ហៅអ្នកជំនាញចិនមកជួយហើយឥឡូវនេះមានហើយតាមព័ត៌មានដែលខ្ញុំកណាដឹងគឺមានអ្នកជំនាញចិននៅក្បែរលោកហ៊ុនសែនដើម្បីជួយក្នុងហេតុផលដែលគេប្រើអ្នកជំនាញចិនហ្នឹងគេថាអ្នកជំនាញសុខាភិបាលក្នុងហ្នឹងតើយើងអាចនិយាយបានទេលោកហ៊ុនសែនកំពុងតែលេងល្បែងនយោបាយដូច្នេះគាត់អាចអញ្ជើញអ្នកជំនាញទាំងនយោបាយអ្នកជំនាញយុទ្ធសាស្ត្រសង្គ្រាមអ្នកជំនាញយុទ្ធសាស្ត្រអាវុធយុទ្ធសាស្ត្រយោធាអីផ្សេងមកដើម្បីជួយជ្រោមជ្រែងគាត់នេះចំណុចហ្នឹងដែលជាបញ្ហាមួយដែលខ្ញុំគិតថាលោកហ៊ុនសែនអាចនឹងជ្រើសរើសផ្លូវហ្នឹងជាជាងជ្រើសរើសការពង្រួមខ្មែរក៏ប៉ុន្តែផ្លូវដែលលោកហ៊ុនសែនជ្រើសរើសហ្នឹងបើទោះបីជាលោកហ៊ុនសែនសង្ឃឹមថាខ្លួនជោគជ័យច្រើននៅក្នុងការយកអ្នកជំនាញចិនមកការពារអំណាចគ្រួសារខ្លួនជាពិសេសជួយលើកបន្ទប់កូនខ្លួនក៏ដោយប៉ុន្តែវិបត្តិនេះបើសិនជាដល់កម្រិតធ្លាក់ដល់បាតទៅវិញមានន័យថាដោះស្រាយឡើងបានលោកហ៊ុនសែនក៏វិលមកកាន់ការកែខ្លួនមិនបានដែរវិធីដែលល្អជាងគេលោកហ៊ុនសែនធ្លាប់រងភាពអាម៉ាស់ច្រើនណាស់ទៅហើយអាម៉ាស់31កុម្ភៈរបាយការណ៍31កុម្ភៈរបស់គាត់អាម៉ាស់អត់មានកូវីដ -19 ទេនៅកម្ពុជាអាម៉ាស់ចេះអាម៉ាស់ចុះអាម៉ាស់ច្រើនណាស់ហើយដូច្នេះបើគាត់អាចជំនះការអាម៉ាស់ចុងក្រោយមួយគឺការពង្រួមខ្មែរដើម្បីដោះស្រាយវិញណាខ្ញុំកណាយល់ថាគាត់មានកេរ្តិ៍ឈ្មោះល្អច្រើនឡើងវិញហើយក៏អាចមានការទទួលស្គាល់ខ្លះឡើងវិញហើយបើសិនជាដល់ករណីដែលគាត់ដាក់ខ្លួនមែនទែនគាត់ក៏អាចមានឈ្មោះល្អដែលត្រូវគេសរសើរថាជាអ្នកដែលភ្ញាក់រលឹកទាន់ពេលណាខ្មែរយើងមានសន្តានចិត្តសម្ដោះបណៃណាអ្នកភ្ញាក់រលឹកទាន់ពេល
អាចរស់នៅសុខដុមរមនាជាមួយគ្នាបានព្រះសម្មាសម្ពុទ្ធក៏បានសម្ដែងអំពីតម្លៃនៃការភ្ញាក់រលឹកទាន់ពេលហ្នឹងដែរដូច្នេះហើយតាមខ្ញុំកណាមើលបើភ្ញាក់រលឹកទាន់ពេលល្អប៉ុន្តែជំរឿនរបស់លោកហ៊ុនសែនភាគរយច្រើនបំផុតមិនមែនជាផ្លូវភ្ញាក់រលឹកទេគឺផ្លូវដែលប្រើប្រាស់កូវីដ -19 ទាញយកអ្នកជំនាញចិនឲ្យចូលកាន់តែជ្រៅនៅក្នុងការការពារអំណាចរបស់គាត់អរគុណលោកគ្រឿងសុខក្នុងករណីដែលលោកហ៊ុនសែនជំនះដើម្បីទៅតាមអំណួតរបស់ខ្លួនអបចិនដោយមិនថយក្រោយតើអ្នកនយោបាយខ្មែរនិងប្រជាពលរដ្ឋខ្មែរគូបណ្ដេតបណ្ដោយឬក៏គូចាប់យកឱកាសដែលកំពុងតែប្រឈមហើយអាចប្រឈមខ្លាំងបានផលខ្លាំងនឹងទេសូមជឿហើយប្រជាពលរដ្ឋខ្មែរគូចាប់ឱកាសក្នុងរូបភាពណាខ្ញុំកណាគិតថាវារបបដល់ពេលដែលយើងហ៊ានលះបង់ដូចគ្នាទាំងអ្នកនយោបាយដែលយើងស្រឡាញ់ប្រជាធិបតេយ្យទាំងប្រជាពលរដ្ឋខ្មែរពីព្រោះស្ថានភាពនេះមិនមែនជាស្ថានភាពតូចតិចទេវិបត្តិដែលកើតនៅចំពោះសង្គមខ្មែរនេះមិនមែនជាវិបត្តិតូចតិចទេបងប្អូនឧបមាថាបើកូវីដ -19 នេះវាផុតរលត់ទៅក្នុងរយៈពេលប្រហែលខែទៅមុខសង្ឃឹមថាអញ្ចឹងចុះដូច្នេះវិបត្តិផ្សេងៗទៀតក៏វានឹងកើតធំដែរសម្រាប់ប្រទេសកម្ពុជាវិបត្តិយួនហែកចិននៅលើដីកម្ពុជាចិនហែកយួនលើដីកម្ពុជាវិបត្តិលំចុងសេដ្ឋកិច្ចវិបត្តិទាំងអស់នេះវាជាវិបត្តិដ៏ធំមួយឥឡូវវាកើតមានវិបត្តិមួយទៀតដោយសារតែកូវីដ -19 នេះឆ្លៀតនិយាយបន្តិចចុះលោកហ៊ុនសែនរងភាពអាម៉ាស់ថាកម្ពុជាអត់មានកូវីដ -19 ទេ31កុម្ភៈអាម៉ាស់ច្រើនពេកទៅដើរបែកទិសខុសគេពេញពិភពលោកគាត់និយាយហើយគាត់ថាវាមិនមែនជាជំងឺកូវីដ -19 ទេវាជំងឺរើសអើងឥឡូវនេះគាត់ព្យាយាមបំផុសរឿងមួយទៀតតាមកណាយល់ទេណាតាមកណាយល់គាត់បំផុសព្យាយាមរឿងមួយទៀតជាពិសេសលើបងប្អូនជនជាតិអ៊ីស្លាមសំទោសបងប្អូនខ្មែរដែលមានកំណើតជាអ៊ីស្លាមថាមានការរើសអើងចំពោះអ៊ីស្លាមតាមពិតណាអេយ៉ាបតខ្មែរមានការរើសអើងទេគ្មានការរើសអើងចំពោះអ៊ីស្លាមទេបងប្អូនមើលតែពីចំណុចយកបងប្អូនអ៊ីស្លាមមើលតែពីចំណុចយកអ៊ីស្លាមដែលកើតនៅលើទឹកដីខ្មែរចាត់ទុកជាខ្មែរ 100% តែម្ដងហើយបើខ្មែរណាយកប្តីអ៊ីស្លាមឬក៏ខ្មែរណាយកប្រពន្ធអ៊ីស្លាមខ្មែរច្រើនតែភាគច្រើនលើលោកចូលសាសនាអ៊ីស្លាមទៀតដូច្នេះខ្មែរអត់មានការរើសអើងទេបងប្អូនអ៊ីស្លាមតាមទស្សនៈរបស់ខ្ញុំមេត្តាកុំចាញ់បោកនៅនយោបាយបំពុលរបស់ក្រុមលោកហ៊ុនសែនតាមពិតទៅក្រុមលោកហ៊ុនសែនបំពុលថាមានការរើសអើងដោយសារអ្វីដោយសារទស្សនៈរបស់លោកហ៊ុនសែនពីដំបូងគាត់ថាមិនមែនរឿងកូវីដ -19 ទេគឺរឿងរើសអើងអញ្ចឹងហើយគាត់បំផុសចរន្តនៃការរើសអើងឲ្យមើលឃើញធំថាហ៊ុនសែននិយាយត្រូវឃើញទេកំពុងលេងល្បែងនយោបាយនឹងមួយទៀតតាមកណាយល់ណាដូច្នេះហើយកាយសូម្បីតែរឿងកូវីដ -19 ដល់ដំណាក់កាលនេះហើយលោកហ៊ុនសែននៅតែយកទៅធ្វើជាល្បែងនយោបាយលេងទៅទៀតបងប្អូនអាចនៅទ្រាំនឹងការដឹកនាំរបៀបនេះបានទេខ្ញុំមិនមានយោបល់អ្វីក្រៅតែពីថាបងប្អូនមានសិទ្ធិនៅក្នុងការអនុវត្តតាមខ្លឹមសាររដ្ឋធម្មនុញ្ញមិនទទួលយកនៅវិធានការដែលវាបញ្ច្រាស់ទិសគេជ្រុលពេកសូម្បីតែដំណាក់កាលដល់រឿងដែលទឹកចូលច្រមុះបញ្ហារាលដាលនៃមេរោគកូវីដ -19 ប៉ុណ្ណឹងហើយនៅព្យាយាមបំផុសនៅគំនិតដើម្បីការពារទស្សនៈនយោបាយខុសរបស់ខ្លួនទៅទៀតណាព្រោះទស្សនៈនយោបាយរបស់គាត់ពីដំបូងថាអត់កូវីដ -19 ទេគឺការរើសអើងឥឡូវនឹងបំផុសរឿងហ្នឹងបំផុសរឿងហ្នឹងដើម្បីបិទបាំងនៅកំហុសរបស់ខ្លួនដើម្បីការពារនៅខ្លឹមសារទស្សនៈរបស់ខ្លួនសុទ្ធតែជារឿងគ្រោះថ្នាក់ទៅដល់ប្រទេសជាតិហើយបើបងប្អូនយល់ច្រឡំជាពិសេសបងប្អូនអ៊ីស្លាមជាខ្មែរបងប្អូនខ្មែរដែលមានកំណត់អ៊ីស្លាមណាបងប្អូនយល់ច្រឡំណាហើយរត់ទៅតាមនយោបាយដែលគេព្យាយាមបំភ្លៃនឹងទៅវិញណានឹងនាំឲ្យមានការប្រទុសរាយគ្នាឬរើសអើងគ្នានៅក្នុងប្រទេសកម្ពុជាដែលនោះមិនមែនជាស្មារតីខ្មែរទេគឺជាគំនិតនយោបាយនៃពួកអ្នកដែលព្យាយាមធ្វើនយោបាយដើម្បីធ្វើឲ្យខ្មែរច្របូកច្របល់ការពារអំណាចការពារទស្សនៈការពារគំនិតរបស់គេដែលគេអាម៉ាស់ហើយអាម៉ាស់ទៀតរកកន្លែងការពារមិនឃើញដូច្នេះវាគួរណាស់តែយើងត្រូវពិចារណាថា
ពីបាក់នឹងទ្រាំដែរឬក៏មិនគួរទ្រាំយូរពេកទេឬក៏យើងត្រូវប្រើសិទ្ធិរបស់យើងដើម្បីអនុវត្តនៅខ្លឹមសារដែលយើងជាម្ចាស់នៅក្នុងការជ្រើសរើសឬផ្ដល់យោបល់ថាអ្នកហ្នឹងបើជាអ្នកបម្រើយើងមិនល្អទេគួរធ្វើយ៉ាងម៉េចអ្នកហ្នឹងជាអ្នកបម្រើយើងមិនល្អទេយើងប្រើវិធានរបស់យើងក្នុងនាមជាម្ចាស់របស់ប្រទេសនៅក្នុងការផ្ដល់មេរៀនឲ្យគាត់ខ្លះពីព្រោះមនុស្សដែលប្រើចរិតនយោបាយក្តៅតើតែមានការតវ៉ាខ្លាំងនឹងក្តៅដែរក្តៅនឹងមិនមែនទៅវាយដំច្រំធាក់ប្រើអំពើហិង្សាទេគឺការតវ៉ាខ្លាំងព្រោះការតវ៉ាខ្លាំងមិនមែនជារឿងខុសរដ្ឋធម្មនុញ្ញទេអរគុណលោកគឹមសុខចំពោះការផ្ដល់កិត្តិយសដល់វេទិកាទូរទស្សន៍ព្រះទឹកនៅពេលនេះពេលវេលារបស់យើងបានបញ្ចប់ទៅហើយអាត្មាជាអ្នកសម្របសម្រួលក្នុងវេទិកាពិភាក្សាគ្នាលើប្រធានបទហ៊ុនសែនសម្រេចចិត្តបិទព្រំដែនជាមួយនឹងវៀតណាមដោយការអាណិតអាសូរនោះយើងអនុញ្ញាតបញ្ចប់ប៉ុណ្ណេះអាត្មាសូមកត់សរសើរថ្លែងអំណរគុណដល់លោកគឹមសុខសូមជូនពរលោកមានសុខភាពល្អនិងសំណាងល្អជួបគ្នានៅពេលក្រោយសូមចង្រិតពលលាថ្វាយគុំលាបលោកស្រីប្រិមិត្តទូរទស្សនិកជនកម្មវិធីផ្សាយរបស់យើងបានដល់ពេលវេលាបញ្ចប់លឹះម៉ោងបន្តិចក៏ប៉ុន្តែដោយសារការជជែករបស់យើងមានខ្លឹមសារត្រូវអនុញ្ញាតដើម្បីជជែកបន្តយ៉ាងណាក៏ដោយចុះយើងបានបញ្ចប់ហើយមុននឹងបញ្ចប់សូមអំពាវនាវដល់លោកស្រីប្រិមិត្តទូរទស្សនិកជនក្នុងនិងក្រៅប្រទេសមេត្តាចូលរួមចែករំលែក page ទូរទស្សន៍ព្រះទឹកកម្ពុជា www.facebook.com/cambodia.san.tv លោកស្រីគ្រប់គ្រងទូរទស្សន៍ព្រះទឹកដើម្បីទទួលបានព័ត៌មានពិតទិនហេតុការណ៍បណ្ដុះបញ្ញាការពារពរណភាពទឹកដីទូរទស្សន៍ព្រះទឹកនៅចិត្តលោកអ្នកនិងសម្រាប់លោកអ្នកគ្រប់ពេលវេលាសម្រាប់ការផ្សាយនាពេលរាត្រីនេះខ្ញុំកណ្ដាលធម្មភាពសូមអនុញ្ញាតបិទបញ្ចប់សូមនមស្ការលានិងចម្រើនពរលារាត្រីសួស្តី